សង្កលវិទ្យាល័យបន្តបណ្ដាគ្រប់កម្រិតថ្នាក់បង្រៀនបាត់រហូតដល់ថ្នាក់បណ្ឌិតនិស្សិតមិនបារម្ភសមត្ថភាពអូដំសង្គមសេដ្ឋកិច្ចអភិរក្សចាំបាច់សម្បត្តិវប្បធម៌សង្កលវិទ្យាល័យអាស៊ីអឺរ៉ុបពង្រីកបញ្ញានិស្សិតសាងសមត្ថភាពអប់រំបច្ចនាសូស្ដំសំរំពោប្រពៃតាមចាំងផងវិស័យរាជរដ្ឋាភិបាលសង្កលវិទ្យាល័យអាស៊ីអឺរ៉ុបកតស័ព្ទល្បាញល្បីទេសនៈវិស័យខ្លាំងក្លាកសាងស្នាដៃមានគំនិតប្រាជ្ញាបញ្ញវន្តភ្លឺថ្លាបំពេញតម្រូវការជួយជាខេត្តរាបាដោយបំណងសង្កលវិទ្យាល័យអាស៊ីអឺរ៉ុបប្រឹងប្រែងឥតឈប់បាញ់ឈប់បាននៅភាពក្រីក្រជួយកែលម្អប្រជាធិបតេយ្យខ្លាចជាអ្នកដឹកនាំដោយបានចោលជ័យទំពាំងស្នងរស័យដើម្បីជួយជាតិសង្កលវិទ្យាល័យបន្តបណ្ដាគ្រប់កម្រិតថ្នាក់បង្រៀនបាត់រហូតដល់ថ្នាក់បណ្ឌិតនិស្សិតមិនបារម្ភសមត្ថភាពអូដំសង្គមសេដ្ឋកិច្ចអភិរក្សចាំបាច់សម្បត្តិវប្បធម៌សង្កលវិទ្យាល័យអាស៊ីអឺរ៉ុបពង្រីកបញ្ញានិស្សិតសាងសមត្ថភាពអប់រំបច្ចនាសូស្ដំសំរំពោប្រពៃតាមចាំងផងវិស័យរាជរដ្ឋាភិបាលសង្កលវិទ្យាល័យអាស៊ីអឺរ៉ុបកតស័ព្ទល្បាញល្បីទេសនៈវិស័យខ្លាំងក្លាកសាងស្នាដៃមានគំនិតប្រាជ្ញាបញ្ញវន្តភ្លឺថ្លាបំពេញតម្រូវការជួយជាខេត្តរាបាដោយបំណងសង្កលវិទ្យាល័យអាស៊ីអឺរ៉ុបប្រឹងប្រែងឥតឈប់បាញ់ឈប់បាននៅភាពក្រីក្រជួយកែលម្អប្រជាធិបតេយ្យខ្លាចជាអ្នកដឹកនាំដោយបានចោលជ័យទំពាំងស្នងរស័យដើម្បីជួយជាតិអូខេអូខេអរគុណណាដែលបានស្ដាប់ព្រោះទេជាចម្រៀងរបស់ជាចម្រៀងរបស់សាកលវិទ្យាល័យយើងមិនដឹងថាអ្នកទាំងអស់គ្នាចូលចិត្តស្ដាប់ឬក៏អត់ទេឥឡូវនេះយើងចូលមេរៀនអ្នកទាំងអស់គ្នា Okay, good morning everyone, and today is the study of English
for account and bank. Accounting and bank students study English for bank, the subject. And today unit is about unit 2, personal finance. Okay អ្នកទាំងអស់គ្នាស្ដាប់សំឡេងខ្ញុំច្បាស់ទេ ច្បាស់ឈើច្បាស់ អូខេអរគុណច្រើនអញ្ចឹងយើងចូលទៅមេរៀនអូខេឃើញ slide ថ្មីទេសួស្តីឃើញ slide ថ្មីនៅឈើ នៅឯឥឡូវឃើញហើយឥឡូវវាបង្ហាញហើយត្រូវសវណ្ណមិនដែរសវណ្ណឃើញនៅសវណ្ណ ខ្ញុំអត់ឃើញឈើ អូខេម្ដងទៀតអញ្ចឹងDawn. Khơi nữ, tất cả các bạn khơi nữ. Sụt đấy. Khơi nữ, tất cả các bạn khơi nữ. Khơi nhé chờ. Chẳng đi khơi hơi chứ. Số ánh. Rồi cho nên đợt tí, nên là khơi kẹp khơi, nên là khơi kẹp khơi mất á. Bờ sân kia prap ở tranh dập lên, chạt đó. Sụt đấy. Alo. Lư nữ. លើឈើលើតែខ្ញុំអត់ឃើញ slide អញ្ចឹងខ្ញុំបកក្រោយម្ដងទៀតត្រឡប់ទៅវិញ Ok, សួស្តីសុវណ្ណសួស្តី ចាឈើ ឃើញហើយឃើញនៅ អត់ដឹងថាមកពីទូរស័ព្ទខ្ញុំឬក៏មិនឈើចាំមើល សាកចេញឲ្យចូលវិញមកព្រោះខ្ញុំប្រហែលដកខ្ញុំចេញចូលប្រហែលដងនេះឥឡូវអ្នកណាអត់ឃើញអាចអូខេរក្សាឃើញហើយឥឡូវអ្នកអត់ឃើញសាកចេញឲ្យចូលវិញមកណាហើយបើអត់ឃើញទៀតចាំប្រាប់ខ្ញុំទៀតណាព្រោះខ្ញុំចេញចូល2ដងដែរ អូខេលីណាស្រីម៉ៅឃើញទេស្រីម៉ៅអាឡូស្រីម៉ៅឃើញទេហើយលីណាឃើញទេស្រីពេជ្រស្រីពៅសំទោសស្រីពៅ ចាលោកគ្រូ ឃើញថានឹងឃើញទេ ឃើញលោកគ្រូឃើញ បាទអង្គារាំងសីឃើញទេ
ok chẳng bờ này là khơi chui chặt đẹp nè hay là na sẽ đập mình lứ chui chặt bạc phòng ok chẳng nhầm chập đam hết này tao này mở ok unit 2 personal finance okay look at countdown it means that we study the word okay we study the word first and then we study listening reading and grammar. Okay, look at number 1, a cash machine. Number 2, a high street bank. Number 3, an online account. Number 4, an insurance policy. Number 5, a credit or debit card. And number 6, a rental contract. And number 7, a mortgage. Okay, everyone, do you know them all? អូខេអ្នកទាំងអស់គ្នាបានស្គាល់ពាក្យទាំងអស់នឹងគ្រប់គ្នាទេ cash machine មានន័យថាម៉ាស៊ីនដកប្រាក់ដាក់ប្រាក់ណាដកនិងដាក់ជាមួយគ្នាគេហៅ cash machine ម៉ាស៊ីនសាច់ប្រាក់បើបកប្រែណាហើយបន្ទាប់មក high street bank មានន័យថាធនាគារនៅតាមទីប្រជុំជនធនាគារនៅទីប្រជុំជនអូខេធនាគារនៅទីប្រជុំជនសួស្តីមិនដែរស្ដាប់ឮទេ an online account មានន័យថាគណនីតាម online an insurance policy មានន័យថានយោបាយគោលនយោបាយធានារ៉ាប់រងអូខេa credit or debit card មានន័យថាបានអនុទាននិងបានអនុពន្ធបានអនុទាន credit card debit card បានអនុពន្ធតែទាំងអស់គ្នាដឹងទេបានទាំងពីរហ្នឹងខុសគ្នាមិន What is the difference between the two cards? Did you know? I know. So what is the difference? ឆែកឲ្យខ្មែរបានទេ បាន debit card បានន័យថាគឺជាកាតដកលុយចេញពីកងយើងផ្ទាល់ credit card បានន័យថាដកចេញពីលុយព្រានលក្ខណៈណា អូខេត្រូវហើយអញ្ចឹងមានន័យថាdebit card គឺដកលុយដែលយើងដាក់ណាដកលុយដែលយើងដាក់ដែលយើងមានក្នុង account អាហ្នឹង debit card ដល់ពេល credit card មិនមែនដកលុយយើងដាក់ទេគឺដកលុយដែលនៅក្នុងកិច្ចព្រមព្រៀងឧបមាថាធនាគារឲ្យយើងចាយប្រាក់$1000ចាយប្រាក់$1000អញ្ចឹង$1000នេះយើងអត់បានមានលុយអីទៅដាក់ធនាគារទេប៉ុន្តែពេលដែលយើងចាយគឺយើងប្រើ credit card ហ្នឹងឯងដើម្បីចាយទៅចាយធ្វើម៉េចក្រោម1000គឺគេឲ្យចាយហើយសងទៅវិញតាមលក្ខខណ្ឌសងទាំងអស់ឡើងវិញក៏បានសងខ្លះក៏បានប៉ុន្តែសងខ្លះសងតិចបំផុតគឺ10%ប៉ុន្តែគេគិតការប្រាក់ណាអូខេការប្រាក់អូខេហ្នឹងគឺចំណុចខុសគ្នាអរគុណលីណាណាអ្នកដែលបានចូលរួមលើកទី1គឺលីណាណាឈ្មោះច្រឹកលីណាខ្ញុំសរសេរទុកនៅលើនេះដើម្បីចំណាំណាថាអ្នកបានចូលរួមហើយបាត់ប្រធានថ្នាក់យើងមកវិញនៅលីណាមកវិញនៅសុវណ្ណចាលោកគ្រូខ្ញុំអត់ឃើញ slide ខ្ញុំនៅតែអត់ឃើញអត់ដឹងថាវាកើតអី ដំបូងឃើញទេដំបូង ការចូលដំបូងឃើញច្រើនដល់ពេលចប់ទៅឈើចូល ឥឡូវ រៀន ចេះ អត់ឃើញ សវណ្ណធ្វើចេះសវណ្ណបើសិនអញ្ចឹងគឺមកពីបញ្ហាទូរស័ព្ទសវណ្ណអាចចេញវិញហើយសវណ្ណអាចបិទទាំងអស់បិទ file ទាំងអស់ហើយបិទទូរស័ព្ទចោលមួយនាទីចាំចូលមកវិញ ចាចាចា បាទបិទកម្មវិធីឲ្យអស់សិនណាចាំបិទទូរស័ព្ទកំណត់ពេល1នាទីចាំបើកហើយចាំ
ឲ្យវាដំណើរការពេញចាំចូលមកវិញ ចាឈើ បាទសាកមើលណាអូខេ អូខេrental contract មានន័យថាកិច្ចសន្យាជួលហើយមួយទៀតគឺ a mortgage អ្នកទាំងអស់គ្នាអ្នកខ្លះមានបទពិសោធន៍ហើយពិសេសអ្នករៀនសៅរ៍អាទិត្យគឺមានការងារធ្វើអញ្ចឹងជួនកាលអាចបង់រំលោះកំពុងតែបង់រំលោះម៉ូតូបង់រំលោះផ្ទះបង់រំលោះឡានអញ្ចឹងទៅអាហ្នឹងគេហៅថា mortgage ហ្នឹងគឺសម្រាប់បង់សេវាបង់រំលោះសេវាបង់រំលោះណា រំលោះហ្នឹងគឺមានទ្រព្យប្រចាំណាមិនអត់មានទេឧទាហរណ៍ថាបង់ផ្ទះគឺគេរក្សាទុកប្លង់ផ្ទះបង់ម៉ូតូគេរក្សាទុកកាតគ្រីម៉ូតូបង់ឡានគេរក្សាទុកកាតគ្រីឡានណាបានសម្គាល់ឡានគេមិនឲ្យយើងទេអាហ្នឹងគេហៅថា mortgage ណាសេវាបង់រំលោះគេមានសេវាបង់រំលោះមួយទៀតគេហៅ installment អាហ្នឹងអត់មានទ្រព្យប្រចាំទេអត់មានអីប្រចាំទាំងអស់យើងខ្ចីជាសាច់ប្រាក់ហើយធនាគារគិតថាបើយើងមានការងារធ្វើប៉ុណ្ណេះឲ្យលុយប៉ុណ្ណេះខ្ចីអញ្ចឹងយើងទៅខ្ចីបានដូចជាធនាគារ Philip គាត់បានតាក់ទងមកខ្ញុំថាប្រាក់ខែខ្ញុំប៉ុណ្ណឹងខ្ញុំអាចខ្ចីលើសប្រាក់ខែ5ដងប៉ុន្តែតម្រូវឲ្យសងតែមួយឆ្នាំឲ្យដាច់អញ្ចឹងខ្ញុំថាខ្ញុំអត់ខ្ចីទេខ្ញុំគ្មានលទ្ធភាពឯណាខ្ចីសងឲ្យដាច់ក្នុងមួយឆ្នាំទេអញ្ចឹងណាបើខ្ចីសង5ឆ្នាំនេះអានឹងអាចធ្វើឲ្យការបង់តិចអញ្ចឹងណាអានឹង installment អានឹងមិនមែន mortgage ទេ mortgage សំដៅទៅលើទិញរបស់បង់ប្រាក់តែបើសិនជាខ្ចីប្រាក់ឲ្យបង់ប្រាក់វិញគេហៅ installment ណា install payment អូខេអញ្ចឹងសេវាបង់រំលោះមាន2មានទិញរបស់ទិញផ្ទះទិញអីនិងទិញនឹងខ្ចីលុយផ្ទាល់ប្រើពាក្យខុសគ្នាណាអូខេអ្នកនរគ្នាមើលរូបភាព A picture A picture B picture C picture D picture F oh where is picture E yeah picture E picture F picture G so can you match one cash machine with letter C yeah with letter C and 2 with letter High Street Bank with letter B and 3 with letter F yeah letter F an insurance policy letter D Anyone can hear my voice, please talk to me. In Khmer or in English, no worry about that, okay? And number 5, letter E. Internet ខ្ញុំល្អណា Internet ឡើងគេដាក់ excellent ណា excellent អញ្ចឹងអ្នកទាំងអស់គ្នាបើមានបញ្ហាខាងយើងហើយព្រោះខាងខ្ញុំ excellent ណាគេដាក់ excellent លីតាហេតុអីបាន sorry លីតាមានការអីអត់ លីតា sorry យ៉ាងម៉េច អូខេបន្តទៀតអ្នកទាំងអស់គ្នាមើលrental contract letter A okay and then a mortgage the last one letter G okay okay now we have question do you have any answer please answer if you don't have say sorry I don't have okay so number 2 how many ways can you borrow money how many ways can you save money okay
អត់មានកាមេរ៉ាទេអត់មានកាមេរ៉ាខ្ញុំមកដាក់កាមេរ៉ាហ្នឹងហើយអូខេបងអូនក្មួយនៅផ្ទះគាត់ស្មានតែមានកាមេរ៉ាគាត់កិច្ចគាត់នេះអត់អីទេអត់មានកាមេរ៉ាទេព្រោះកុំព្យូទ័រខ្ញុំវាខូចកាមេរ៉ាអញ្ចឹងណាខូចកាមេរ៉ាអូខេទាំងអស់គ្នាតទៀតhow many way can you save money តើយើងមានវិធីប្រមាណយ៉ាងខ្ចីលុយគេមានវិធីប្រមាណយ៉ាងសន្សំលុយ how many way can you pay for something in a store តើមានវិធីប្រមាណយ៉ាងដែលយើងចាយសម្រាប់អ្វីមួយនៅក្នុងហាង D how many way can you pay your telephone bills អូខេតើយើងមានវិធីប្រមាណយ៉ាងដែលសម្រាប់បង់ប្រាក់ទូរស័ព្ទ how many way can you protect the things you own តើមានវិធីប្រមាណយ៉ាងដែលយើងការពាររបស់ដែលយើងកំពុងតែប្រើប្រាស់ Okay, I can give you some idea. You know, now people have many ways to borrow money. You can borrow from a friends, you can borrow money from your relatives, or you can borrow money from the bank or from any of microfinance institution. Okay, but you have to have an agreement to pay back. Okay, let me listen to someone talking. Okay អញ្ចឹងខ្ញុំដាក់ link YouTube ហ្មងទៅសម្រាប់អ្នកដែលស្ដាប់មិនឮមើលមិនឃើញអាចមើលតាម YouTube ណាខ្ញុំភ្លេចទៅតែពិតត្រូវដាក់ link YouTube តាំងពីដំបូងអធិស្ឋានណាដោយសារភ្លេចទៅអូខេសវណ្ណអធិស្ឋានខ្ញុំភ្លេចដែរតែពិតត្រូវដាក់ link YouTube តាំងពីដំបូងអញ្ចឹងផែបញ្ហាអ៊ីនធឺណិតខាងសវណ្ណឯព្រោះខាងខ្ញុំអត់អីទេគេដាក់ excellent រហូតនេះ excellent connection អញ្ចឹងអត់អីទេមកពីបញ្ហាខាងកុំព្យូទ័រឬក៏ទូរស័ព្ទរបស់និស្សិតព្រោះពេលដំបូងឃើញក្រោយមកអត់ឃើញគឺបញ្ហាតែប៉ុណ្្នឹងទេអរគុណច្រើនណាដែលបានជូនដំណឹងអូខេអញ្ចឹងបងប្អូនបើសិនជាមើលមិនឃើញស្ដាប់មិនឮអាចមើលតាម YouTube ខ្ញុំបានដាក់ link នៅក្នុងTelegram រួចហើយប៉ុន្តែពេលចូលទៅក្នុង YouTube complete present complete comment ណា comment ID និង comment ឈ្មោះអូខេលីតាបានទទួលអរគុណច្រើនខ្ញុំឆ្លើយតបនឹងលីតានៅក្នុង Telegram ព្រោះម្សិលមិញខ្ញុំបានបើក Telegram ទេម្សិលមិញអត់សូវអារម្មណ៍ក៏មិនល្អសុខភាពក៏មិនល្អម្សិលមិញថ្ងៃនេះអត់អីទេអូខេតទៀតhow many way can you save money? Yeah, you can save by yourself. You can save with your friends, relative, or with a bank. But you know, now we have one more way to save money is that using insurance policy. And then how can you pay for something in a store? In our country, most of people use cash to pay something in a store. But there are more and more people using card, using electronic money to pay in a store. Okay. And how you pay your telephone bill? Yeah, it seems every one of us have to pay the telephone by prepaid top up. Prepaid top up. It means that you pay first and then you can use after that for the telephone company. In the past, we have to use first and pay after that. But now you can pay first and use after that. We call prepaid top up. Okay, in English we call prepaid top up.
And about E, letter E, protect the things you own ការពាររបស់របរដែលយើងប្រើប្រាស់ដូចជាផ្ទះដូចជាឡានដូចជាអីយើងប្រើ insurance policy ណាយើងប្រើ insurance policy there is no other ways and now we can go to study vocabulary now we learn the function of the machine okay we have a cash machine with to take out money from your account how about a credit card how about a home insurance policy how about direct debit how about a bank loan how about an online account how about an overdraft facility and how about a deposit account so we can use okay let me show you number 1 you can use with letter A we can use with number 8 how about letter B we can use with number 3 we use credit card yeah to buy things okay in a store okay like this how about number 2 letter C letter C we use a home insurance policy we use with number 6 to protect and then your house against accident okay your house against accident and letter D we use with number 5 direct debit to pay your bills automatically okay a bank loan number 1 to borrow a bank loan to borrow okay to borrow with letter G money to buy a car okay with letter G and letter F with number 4 okay an online account to manage all your account at home yeah letter B and then an overdraft facility okay with number 7 to spend okay to spend with letter F money more than you have in your account okay and then last one with the last one you know when last one with the last one okay number 2 and then letter E did you see all answer clearly maybe not like this okay so I can give you answer by letter number and letter okay for example letter A I can write them down for you as the answer letter A is number 3 and letter B and then letter B here with number 4 and F 4 and F and letter C 8 and 1 okay like this letter C 8 and 1 and A sorry A and then D with number 5 and small d lowercase d and E number 1 and letter G
letter E. Okay, number 1 is letter E, small e. Okay. No, I'm wrong. Letter H. And then, oh, I make mistake. Number 2. And then letter F. Letter F, big F with number 7 and letter G. Okay, anyone on YouTube, when I have question, you can answer by comment from there, I know, okay? And then letter G with number 1 and with letter E, E, small e, or we call lowercase e. And H, H with number 6 and with letter C, small c. Okay, that's the answer. This is the answer, okay? Now we learn preposition to complete. I'm sorry that I complete for you already. Okay, you know, when we use preposition here, I can read for you. My focus is reading. If you need to borrow money from a bank, save money in a deposit account, or even invest in share, why not try SBA? Our accounts are simple to use and we are easy to find in any high street. You can pay money into a current account or withdraw money from your account simply by visiting a branch or even online. If you find you have spent too much on shopping or you owe too much on your credit card, you can always apply for an overdraft. Okay, so back a bit to the vocab here. You know what is overdraft? We call overdraft facility. គឺ overdraft នោះមានន័យថាម៉េចមានន័យថាជាផលិតផលឬជា product ដែលយើងរបស់ធនាគារដែលអ្នកប្រើប្រាស់អាចខ្ចីអាចចាយលើសចំនួនបានដូច credit card ដែរតែមិនមែនជា credit card ទេតើតែយើងមានលុយក្នុង account ទើបយើងមាន overdraft អញ្ចឹងណាហើយលុយនឹងធ្វើម៉េចឲ្យលើស overdraft អាហ្នឹងក្នុងមេរៀនធនាគារគេប្រាប់យើងដែរមិនដឹងថាអ្នកទាំងអស់គ្នាចាំឬអត់ទេគឺ overdraft ហ្នឹងមិនដឹងថាបកប្រែខ្មែរថាម៉េចទេខ្ញុំមិនដឹងទេណាបើបងអូនណាដឹងជួយប្រាប់ផងមានន័យថាជាកិច្ចព្រមព្រៀងឬជាសិទ្ធិចាយលើសចំនួនលុយដែលមានអញ្ចឹងសិទ្ធិចាយលើសបកប្រែខ្លីសិទ្ធិចាយលើសតែតើតាមានលុយដែរបានមានសិទ្ធិចាយលើសហ្នឹងបើអត់មានលុយគេអត់ឲ្យទេអញ្ចឹងមានន័យថាឧបមាយើងមាន 1000 លុយយើងមាន 1000 ក្នុង account អញ្ចឹងគេឲ្យ overdraft បើយើងមាន 1000 គេឲ្យ overdraft 30% នៃលុយយើងអញ្ចឹងមានន័យថាយើងអាចចាយដល់ទៅ 1300 គេឲ្យជាភាគរយអញ្ចឹងហ្មងឲ្យ overdraft ហ្នឹងលើសព្រោះជួនកុំឲ្យយើងចាយដន់យើងចង់ទិញរបស់មួយ 1200 តែលុយមានតែ 1000 អញ្ចឹងធ្វើម៉េចទិញបានអញ្ចឹងធនាគារឲ្យបើកសិទ្ធិឲ្យយើងស្នើសុំ overdraft មានន័យថាសុំសិទ្ធិចាយលើសអាហ្នឹងវាខុសពី credit card បើ credit card គឺយើងអត់មានលុយសោះចាយបានអានេះអត់ទេតលតែមានលុយហើយมันអាចលុយហ្នឹងយើងចាយលើសចំនួនដែលលុយដើមយើងទេគេឲ្យចាយគិតជាភាគរយនៃលុយដើមមាន 1000 ត្រូវចាយបាន30-40% អញ្ចឹងទៅអាហ្នឹងធនាគារខ្លះអត់ទេឲ្យជាចំនួនហ្មងអ្នកឯងមានលុយក្នុង account ប៉ុន្មានឲ្យមានណាប៉ុន្តែអ្នកឯងអាចចាយលើស account $500អ្នកខ្លះគេឲ្យអញ្ចឹងវិញអញ្ចឹងណាអញ្ចឹងតើគ្នាមានរៀនខាងអ្នកគណនេយ្យនិងអ្នកធនាគារមានបានរៀនកន្លែងហ្នឹងទេមានបានរៀនកន្លែងហ្នឹងទេបងប្អូនមានបានរៀនកន្លែងហ្នឹងទេខ្ញុំធ្វើការជួបលោកគ្រូបាទធ្វើការជួបអូខេ good ប្រហែលជាយើងរៀនអត់តន់ដល់ណាតែជាអត់តន់ដល់អញ្ចឹងជួបដូចខ្ញុំបញ្យល់ទេ
Đôi chờ vẫn tay còn tha nhưng mà đăng tha account nắng nóไปแต่គាត់ត្រូវសងធនាគារវិញសងតាមរយៈអីដែរតែដឹងថាក្នុងកង់របស់គាត់វាអត់មានលុយប៉ុន្តែគាត់អាចមកគាត់ចេញសាយអញ្ចឹងណាគាត់អាចដកលើ amount នៅក្នុងកង់គាត់បាន ហ្នឹងហើយអាហ្នឹងអូខេអរគុណលីណាតើលីណាដឹងទេថាខ្មែរយើងហៅអីអាហ្នឹងភាសាខ្មែរ គេហៅតែ overdraft តែភាសាខ្មែរខ្ញុំអត់សូវយល់ដែរ ហ្នឹងហើយខ្ញុំអត់ចេះហ្មងពាក្យហ្នឹងមិនដឹងថាគេហៅខ្មែរថាម៉េចខ្ញុំច្រើនតែប្រាប់សិស្សអាហ្នឹងសិតចាយលើសអញ្ចឹងថាជា agreement ខ្មែរយើងខុសពី agreement បរទេសវាមាន agreement មួយទៀតគិតភាគរយតើតែមានលុយក្នុង account ហ្នឹងបានចាយលើសបានអញ្ចឹងខ្លះអត់ទេមានឬក៏មិនមានមិនដឹងទេតែក្នុង account ហ្នឹងមានសិទ្ធលើសគេកំណត់ចំនួនឲ្យមិនឲ្យឧមាថាគេឲ្យត្រឹម 1000 អញ្ចឹងអាហ្នឹងមិនបាច់ប្រើ credit card ទេហេតុអីបានធនាគារធ្វើអញ្ចឹងបើធនាគារប្រើ credit card ឲ្យអតិថិជនធនាគារនឹងខាតបង់នៃប្រាក់ចំណេញរបស់ខ្លួនទៅឲ្យក្រុមហ៊ុន credit card លើពិភពលោកតែបើធនាគារធ្វើ overdraft ធនាគារនឹងបានលុយចំណេញការប្រាក់ខ្លួនឯងសុទ្ធអត់មានបានទៅអ្នកណាផ្សេងទេបើបើ Western Union card ឬក៏បើ credit card យើងត្រូវបង់ធនាគារត្រូវកាត់ប្រមាណភាគរយនៃប្រាក់ហ្នឹងប្រហែលថាមួយខែអតិថិជននឹងចាយទៅគាត់បកសងតែបន្តិចទេអញ្ចឹងគាត់បានត្រូវបង់ការប្រាក់$20អញ្ចឹង$20មិនមែនបាន$20មកធនាគារសុទ្ធទេគឺធនាគារតិចកាត់គេគិតទៅដូចជាភាគរយខ្ពស់ទៀតដូចជាភាគរយខ្ពស់ជាងធនាគារទទួលដូច60 40អាក្រុមហ៊ុនអន្តរជាតិហ្នឹងវាយក60ធនាគារបាន40ទេតែបើធនាគារបាទតែបើធនាគារបើក overdraft វិញគឺធនាគារចំណេញខ្លួនឯងសុទ្ធហ្មងអត់បាច់បង់ឲ្យគេទេបង់តែពន្ធជូនរដ្ឋទេណាអូខេហើយខ្ញុំមិនដឹងថាខ្មែរហៅអីទៀតហើយខ្ញុំសួរសិស្សច្រើនអ្នកហើយសិស្សធ្វើការធនាគារបាទចឹងគ្រូដឹងថារបៀបសងaccount overdraft ហ្នឹងគេសងបែបម៉េចវិញអូខេ good question គេសងតាម agreement ណា agreement មាន2គឺ10%សងដូច credit card ចឹងឬក៏សងទាំងអស់មានន័យថាកន្លះខែក្រោយក៏សងទាំងអស់ក៏បានដែរធ្វើម៉េចកុំឲ្យលុយនឹងចូលដល់20ថ្ងៃចូលដល់20ថ្ងៃគេគិតការប្រាក់មួយខែហើយអញ្ចឹងបើគាត់សងឡើងវិញក្រោយពីគាត់ចាយ20ថ្ងៃត្រូវសងដើមទាំងអស់បូកនឹងការប្រាក់ឬគាត់សងដើម10%បូកនឹងការប្រាក់មួយខែហ្នឹងអញ្ចឹងមាន2ករណីអញ្ចឹងរបៀបសងវាគឺអញ្ចឹងចាអរគុណលោកគ្រូអរគុណបាទអាហ្នឹងមេរៀនធនាគារដែលខ្ញុំបានធ្លាប់រៀនក៏ដូចជាធ្លាប់ធ្វើឯកសារធនាគារឲ្យគ្រូមួយចំនួនដែលក៏អត់សូវចេះខាង PowerPoint ហ្នឹងក៏ឲ្យខ្ញុំធ្វើឲ្យទៅខ្ញុំអានខ្ញុំអីទៅខ្ញុំយល់បានប៉ុណ្ណឹងណាហើយក៏ខ្ញុំធ្លាប់រៀនខាងធនាគារដែរប៉ុន្តែជាលក្ខណៈវគ្គខ្លីមិនមែនជាលក្ខណៈជំនាញដូចពួកយើងទេខ្ញុំរៀនលក្ខណៈវគ្គខ្លីបើខ្ញុំជំនាញខ្ញុំរៀនហ្មងគឺគ្រប់គ្រងទៅវិញទេ management ណាប៉ុន្តែដោយសារខ្ញុំតែងតែរៀនសិស្សធនាគារតែងតែរៀនសិស្សគណនេយ្យខ្ញុំតែងតែខំប្រឹងមើលនិងរៀនវគ្គខ្លីគណនេយ្យផ្សេងៗដើម្បីយកចំណេះដឹងមកបង្ហាញអ្នកទាំងអស់គ្នាឲ្យមានលក្ខណៈទូលំទូលាយច្បាស់លាស់អញ្ចឹងណាពិតមែនតែភាសាប៉ុន្តែជួនកាលភាសាបកប្រែទៅយើងអត់យល់ដដែលហ្នឹងតបបញ្យល់ណាអូខេអញ្ចឹងយើងមើលដល់អរគុណច្រើនលីណាសម្រាប់បែងចែកបទពិសោធន៍ការងារនេះអញ្ចឹងខ្មែរហៅ overdraft ដែរអញ្ចឹងចាំមើលខ្ញុំថានេះខ្ញុំសួរមេមើលបាទសួរមេមកហ្នឹងខ្មែរហៅអីបាទខ្ញុំអត់សួរបាទអញ្ចឹងលីណាចាំសួរមេផង overdraft ហៅខ្មែរថាម៉េចចាទឹកក្រោយប្រាប់ខ្ញុំណាទឹកក្រោយប្រាប់ខ្ញុំចាលោកគ្រូបាទអូខេតទៅទៀតit's my job look at number 1 everyone នេះគឺ reading នេះគឺ reading it's my job យើងមើលការងារនេះគាត់នេះធ្វើការធនាគារនេះគេថាធនាគារតអាស្រ័យស្អាតធ្វើការមិនមែនទេយើងមើលម្នាក់នេះមើលមិនលើស្អាតទេលើការងារគាត់ធ្វើបានណាអូខេមិនតស្អាតដូចលីណាបានគេហៅធ្វើទេមិនមែនទេណា
discuss the questions in pair or small group okay បងប្អូនអាច comment ជាលក្ខណៈសួរមេរៀននេះបានពីក្នុង YouTube ណាអត់បញ្ហាទេខ្ញុំមើលរហូតដែរទេណាអូខេខ្ញុំមើលរហូតដែរទេណាបងប្អូនអាច comment ជាសំណួរអីផ្សេងៗបានស្រីលក្ខសួនស្រីលក្ខហើយសួនសវណ្ណបងប្អូនគ្នាមែនឆ្លើយផងនៅក្នុង YouTube ណាអូខេអូខេអញ្ចឹងមួយទៀតគេសួរថា discuss this question in pair or small group អញ្ចឹងអានេះគេឲ្យ discuss in pair យើង discuss មិនកើតទេដោយសារយើងរៀន online អញ្ចឹងអ្នកទាំងអស់គ្នាដំណឹងល្អមួយអ្នកទាំងអស់គ្នាសម្រាប់អ្នកទាំងអស់គ្នាចង់រៀនក្នុងថ្នាក់យើងចិត្តបានចូលហើយយើងចប់3មុខហ្នឹងទៅគឺ 100% ចូលថ្នាក់ហើយណាអូខេឥឡូវយើងដោយសារវាអកសើយើងចូលបានមួយអាទិត្យអញ្ចឹងគេឲ្យរៀនឲ្យចប់សិន3មុខហ្នឹងសិនដល់ពេលឆ្នាំទី3ចូលមេទី2យើងនឹងបានចូលក្នុងថ្នាក់ហើយណាអូខេអញ្ចឹងយើងអានសំណួរនេះជាមួយខ្ញុំទាំងអស់គ្នាហើយខ្ញុំមានការបកប្រែបញ្យលខ្លះហើយបន្ទាប់មកយើងអានអត្ថបទរបស់គេអូខេ What you think are the advantages and disadvantages of working at night? Would you like to do it? គេថាតើមានគុណសម្បត្តិនិងគុណបត្តិអ្វីខ្លះក្នុងការធ្វើការងារពេលយប់អូខេតើអ្នកចូលចិត្តធ្វើវាទេ អូខេឥឡូវយើងតទៅទៀតWhat kind of person do you think would you work at night? What kind of person do you think would want to work at night and why? គេថាតើមានខ្ញុំបន្ថយខ្ញុំកែសំឡេងទៅសិនអូខេដូចជា color ពេក Hello អូកង់ទៀត Hello សំទោសណាខ្ញុំដូចថាខ្ញុំស្រេកសំឡេងឯង Hello សំឡេងមិញឮច្បាស់ល្អតើអ្នកទាំងអស់គ្នាឮច្បាស់ល្អទេគ្រូច្បាស់តើអូខេអញ្ចឹងបានអញ្ចឹងតទៀតគេថាតើយើងគិតថាមនុស្សប្រភេទអ្មេចដែលធ្វើការដែលអ្នកចង់ធ្វើការដែលអ្នកគិតថាអាចធ្វើការពេលយប់បានហេតុអ្វីអូខេ Now read about Dev ឥឡូវយើងអានអំពី Dev ម្នាក់នេះឈ្មោះ Dev ណា Okay what he says with your answers តើគាត់និយាយមិនខ្លះពាក់ព័ន្ធនឹងដូចដែលយើងបានឆ្លើយណាយើងបានឆ្លើយទេព្រោះយើងកំពុងតែរៀននៅលើ online នេះអញ្ចឹងយើងពុំមានពេលធ្វើ pair work អីទេអូខេយើងស្ដាប់ការអានអ្នកទាំងគ្នាមើលអសរទូចតិចហើយអធិស្ឋានប្រហែលជាយើងមើលអត់ច្បាស់អញ្ចឹងខ្ញុំបរិយាលួចបន្តិចមើលគីឡូបានច្បាស់ជាងនឹងណាซูมមកគេណាអត់ឃើញซูมនេះទៀតអូខេប្រើទៀតតិចទៀត130ម្ដងមកដាក់130អូខេអត់អីទេសឿនណាសឿនអាចរៀនតាម YouTube ក៏បានដែរឲ្យតែឃើញណាសវណ្ណនឹងនេះអត់មានទេអូខេ
ទទួលបានណា ខ្ញុំនិយាយលេងទេខ្ញុំដឹងពីមុនដែរនឹងថាខ្ញុំធ្លាប់សួរពីមុនហើយសួរតាំងពីរៀនដំបូងមកអូខេDave Sweetman ខ្ញុំដាក់មីក្រូមកខាងនេះតិចដើម្បីឲ្យចិត្តកន្លែង comment YouTube អូខេអ្នកទាំងអស់នេះស្ដាប់ការអានណាអូខេស្ដាប់ការអានហើយកុំភ្លេចរៀនអានតាមផងពេលដែលយើងរៀនចប់ទៅយើងអាចមើលវីដេអូឡើងវិញហើយរៀនអានឡើងវិញបានណា Okay, we have been passing through 45 minutes now, and then when we finish, we may reach to, I think, to 10 to half past 10. ពេលយើងរៀនចប់ប្រហែលជាម៉ោង10កន្លះឬក៏ជិត11ណាអញ្ចឹងអ្នកនរគ្នាទ្រាំបន្តិចទៅមិនអីទេតិចទៀតចប់ហើយនៅ1ម៉ោងឯទៀត Dale Spinman, only a few years ago, bank closed every day at 3:30, and there were no cash machines. In today's world, we expect to access our bank 24 hours a day. But who are the people who make this possible? Our reporters visit the 24-hour call center of a British bank and talks to Dale Sweetman about the life of a night worker. Why do you choose to work at night? This is the question. And then they'll answer. Well, my wife and I have just had our first child. Because I work at night, I can see my son during the day. It's much better. How many people work at night shift? There are 20 of us at night. It's a huge office and a lot of people work here during the day. But at night, it's a bit empty. Okay, you want to say something, lady? កញ្ញាចង់និយាយអីមែនឈ្មោះកញ្ញាខ្ញុំហៅកញ្ញានឹងសំដៅលើប្អូននិស្សិតស្រីណាដែលអង់គ្លេសហៅ lady កញ្ញាមិនមែនយើងហៅនិយាយទៅភាសាអង់គ្លេសប្រើពាក្យកញ្ញាឬអ្នកស្រីឬលោកស្រីគេប្រើតែមួយម៉ាត់ទេ lady ណា lady គេហៅ lady អញ្ចឹងណាមិនហៅ miss mrs អីទេអាហ្នឹងពាក្យសម្រាប់សរសេរទេណា miss និង mrs ឬក៏ miss ហ្នឹងគឺសម្រាប់សរសេរណា Okay, another reading continue with me all together. How is working at night different from working normal hours? Okay, Tolru, welcome. The volume of calls at night is far lower than during the day, but because the team is small, you have more responsibility and people
សួស្តីទាំងអស់គ្នាស្ដាប់ខ្ញុំលើវិញនេះសួស្តី លើតែ ខ្ញុំ លោក ដូ គ្រូ រអ៊ីនធឺណិតហើយខ្ញុំដូរដាក់ smart មិញ met phone ឥឡូវខ្ញុំដាក់ smart ម្ដងសួស្តីទាំងអស់គ្នាស្ដាប់ឮទេស្ដាប់ខ្ញុំនិយាយឮទេ លោកគ្រូស្ដាប់ឮ អានលឺឲ្យលោកគ្រូ បាទអញ្ចឹងខ្ញុំទៅ share slide ឡើងវិញសិនអូខេខ្ញុំ share slide ឡើងវិញសិនមិនដែរអ្នកនៅ YouTube ឃើញវិញនៅឮវិញនៅ Hello អូខេអញ្ចឹងអ្នកនៅលើ YouTube អត់តន់ឮ លឺតែលោកគ្រូខ្ញុំ អូលីណាអត់ឮលីណានិយាយលីណាបើកម្ដងទៀតមើល លោកគ្រូលឺអត់ អត់ឮ ចោ ច ល ប់មិនចឹង អូខេទាំងអស់គ្នាខ្ញុំសូម refresh ម្ដងទៀតដើម្បីចង់ឲ្យប្រសិទ្ធភាព ពេលនឹងគ្រូសួរខ្ញុំខ្វល់ អូខេអូខេឥឡូវយើងប្រើអ៊ីនធឺណិត smart វិញហើយអញ្ចឹងមកព្រឹកដូរអ៊ីនធឺណិតពីរ3ដងឲ្យតែធ្វើនៅផ្ទះ បើនៅសាលារៀងអ៊ីនធឺណិតអត់សូវអីអូខេអញ្ចឹងខ្ញុំបន្តទៀតណាអ្នកទាំងអស់ស្ដាប់ឮណាស្ដាប់ឮធម្មតាវិញណាអូខេអញ្ចឹងខ្ញុំបន្តទៅទៀតហើយមិញខ្ញុំអានដល់ត្រឹមនេះចុងក្រោយ Finally what's the most unusual problem you have had to deal with okay finally what's the most unusual problem you had to deal with okay some of the store are extraordinary extraordinary មានន័យថាលើសពីធម្មតាណា Last week for example I had a call from a guy who had just got married he had bought drinks for all his guests all evening and the hotel had now refused his credit card so he couldn't pay he was really embarrassed but we sold it and had a laugh okay ដោយសារមិញមានការឡាលួលណាអញ្ចឹងយើងមានការអាននឹងដាច់ខ្លះដែរអញ្ចឹងនិយាយទៅខ្ញុំភ្លេចឆ្លើយតបនឹងលេតាបានជូនពរខ្ញុំសុខភាពល្អហ្នឹងអរគុណច្រើនណាអូខេឥឡូវយើងចូលទៅកន្លែងមួយទៀតយើងរៀន listening ម្ដងក្នុង listening គេឲ្យយើងធ្វើអ្វីអ្នកនរណាមើលអូខេ Which services do you use a bank customer Kevin Brown អញ្ចឹងម្នាក់ប្រុសនេះឈ្មោះលោក Kevin Brown
is having financial checkup គាត់ទៅពិនិត្យផ្ទៀងផ្ទាត់ហិរញ្ញវត្ថុឡើងវិញអញ្ចឹងគាត់បានសម្ភាសពីការផ្ទៀងផ្ទាត់ហិរញ្ញវត្ថុហ្នឹងជាមួយនឹងបុគ្គលិកធនាគារម្នាក់ស្រីនេះគឺជាបុគ្គលិកធនាគារអូខេអញ្ចឹងយើងចាំស្ដាប់មកខ្ញុំដូចតទៅតែមុននឹងស្ដាប់សូមអានសំណួរសិនណា 1. Listen to the part 1 of the interview and take the Southern Star Bank products and services Kevin uses. Okay? អញ្ចឹងយើងមើលនេះគឺជាតារាងអូអានេះខ្ញុំគូសចម្លើយឲ្យទៀតអញ្ចឹងខ្ញុំបើកអាថ្មីសិនកុំឲ្យឃើញចម្លើយឲ្យអ្នកទាំងអស់គ្នារៀនមើលសិនតើមុននឹងយកចម្លើយដឹងឲ្យខ្ញុំប្រាប់ឡើងវិញតែចង់អ្នកទាំងព្យាយាមណាព្យាយាមសិន Oh, what the problem is that I have all answers. Don't worry. You can see answer first before listening. Okay, យើងអាចមើលចម្លើយមុនក៏បានបញ្ហាទេណា នេះជាផលិតផលធនាគារមានដូចជា cash withdrawal at the branch counter ជាការដកប្រាក់ជាមួយនឹងនៅទីតាំងសាខាណាទីតាំងសាខារបស់ធនាគារ counter ហ្នឹងគឺចង់និយាយថាតុក counter មានថាដូចជាតូបមួយសម្រាប់ផ្ដល់ឲ្យអតិថិជនជួបអញ្ចឹងណាជាបញ្ចោសំទោសបញ្ចោខ្មែរហៅបញ្ចោណាបញ្ចោនៅសាខា counter ហ្នឹងបញ្ចោណាសេបញ្ចោសេចាំមើលខ្ញុំសរសេរឲ្យបនឹងញោជាងជោហើយនឹងរបញ្ចោមិនខ្ញុំតឡើងឲ្យធំនឹងឲ្យស្គាល់ពាក្យបញ្ចោហ្នឹងតែធ្លាប់ឃើញទៅពាក្យបញ្ចោហ្នឹងនេះអញ្ចឹងដកប្រាក់ជាមួយនឹងបញ្ចោនៅសាខាអាហ្នឹងផលិតផល cash machine ប្រើម៉ាស៊ីនដកប្រាក់ឬដាក់ប្រាក់ debit card ប្រើកាតអនុពន្ធខ្ញុំបញ្យល់មិញហើយក៏លីណាក៏បានជួយបញ្យល់មិញដែរណាតមក credit card ប្រើ credit card តមកប្រើ check book អាហ្នឹងការចំណាយលុយគឺប្រើផលិតផល5ហ្នឹងការចំណាយលុយការចេញលុយគឺប្រើផលិតផល5ហ្នឹងតែលោក Kevin គាត់ប្រើ4ទេអាកន្លែង credit card គាត់អត់ប្រើទេណាអូខេ paying bills ការបង់ប្រាក់ឲ្យគេវិញអានេះការចាយការចំណាយលុយណាការចាយហើយលើការបង់វិញការបង់ការចាយខុសគ្នាមិនទៅមានន័យថាយើងมันមានវិក័យប័ត្រអីទេយើងទៅចាយកន្លែងណាកន្លែងនោះទៅpaying bills គឺការបង់ប្រាក់បង់តាមវិក័យប័ត្រណាយើងមាន standing order យើងមាន direct debit យើងមាន bank transfer ណាអូខេគាត់ប្រើតែ direct debit ទេលោក Kevin ហ្នឹងចុះ standing order មិនទៅ standing order គឺជាការបង់ថេរដែលធនាគារធ្វើការដែលយើងដាក់ឲ្យធនាគារធ្វើការឲ្យយើងមកឧទាហរណ៍ថាបង់ទឹកភ្លើងតែពិតបង់ទឹកភ្លើងវាមិនថេរទេប៉ុន្តែក៏ចាត់ទុកថា standing order ដែរដោយសារយើងមានវិក័យប័ត្រដាក់ទៅធនាគារគេជួនកាលគេធ្វើចេះគេឲ្យធនាគារហ្នឹងឲ្យធនាគារទទួលយកបងប្រាក់ឲ្យបងសម្រាប់អ្នកតកែធំអីគាត់គេខ្ជិលឈឺក្បាលទៅបង់ភ្លើងអីគិតអីគេដាក់ឲ្យធនាគារធ្វើឲ្យតែធនាគារគិតសេវាមិនអានេះណាមិនមែន free ទេណាខ្ញុំរងថ្ងៃខ្ញុំបង់តាមធនាគារដែរខ្ញុំប៉ុន្តែខ្ញុំអត់ប្រើ standing order ទេខ្ញុំប្រើ direct debit មកប្រហែលបង់ប៉ុណ្ណឹងលុយក្នុង account របស់ខ្ញុំកាត់ផ្ទាល់ទៅឲ្យធនាគារទៅឲ្យEDC ឲ្យ water supply មកឲ្យទឹកឲ្យភ្លើងហ្នឹងគឺខ្ញុំ direct debit អញ្ចឹងយើងមានលុយយើងកាត់ផ្ទាល់ទៅហៅ direct debit ដល់ពេល standing order យើងអត់ធ្វើការលើរឿងហ្នឹងទេយើងឲ្យគេធ្វើឲ្យបង់ថេទៅណាមួយខែបង់ម្ដងមួយខែបង់ម្ដងអញ្ចឹងការ standing order អាចបង់ថេជាចំនួនឬបង់ថេជាថេរវេលាអញ្ចឹងណាអញ្ចឹងបង់ថេមួយណាក៏ដោយបងថេរវេលាក៏ដោយបងជាចំនួនក៏ដោយឲ្យតែទៀងតាមពេលវេលានិងពេលកំណត់
គឺគេហៅ standing order អញ្ចឹងមានន័យថាជាការបង់ប្រាក់ថេរទៅឲ្យនរណាម្នាក់ឬស្ថាប័នអ្វីមួយ bank transfer អញ្ចឹងយើងប្រើសេវាផ្ទេរពីធនាគារដោយសារយើងមានធនាគារ2ឧទាហរណ៍ដូចខ្លួនខ្ញុំចោះខ្ញុំមាន ACIDA និង ABA អញ្ចឹងខ្ញុំអាច transfer បានប៉ុន្តែខ្ញុំអត់ transfer ទេព្រោះ transfer គិតលុយគេគិតច្រើនណាស់គិតសេវាខ្ពស់ពេកអញ្ចឹងខ្ញុំអត់ transfer ទេខ្ញុំធ្វើចេះវិញស្រួលជាងពេលខ្ញុំចង់ដកលុយខ្ញុំចង់ដាក់ធនាគារ ACIDA លុយមួយចំនួនខ្ញុំដោយសារនៅ ACIDA លុយខ្ញុំចិត្តអស់ហើយអញ្ចឹងពេលខ្ញុំត្រូវការចាយប្រើប្រាស់ account ACIDA ខ្ញុំពិបាកអញ្ចឹងខ្ញុំអត់ផ្ទេរទេផ្ទេរគិតសេវាខ្ញុំទៅដកឆៅដកចេញពី ATM មកយកទៅដាក់នៅ ACIDA វិញមកដាក់ដកពីម៉ាស៊ីនដាក់ទៅម៉ាស៊ីនវិញមិនបាច់ចូលទៅចាំនៅធនាគារនាំខាតពេលវេលាទេអាហ្នឹងគេហៅ bank transfer ដែរណាតែខ្ញុំ transfer ខ្លួនឯងខ្ញុំដកពី ABA មកមានគិតគេមានគិតឈ្នួលណាខ្ញុំយកទៅដាក់នៅ ACIDA វិញខ្ញុំដាក់តាមម៉ាស៊ីនទៀតអត់បាច់ពេលអង្គុយចាំទេអញ្ចឹងស្រួលធម្មតាអត់មានបញ្ហាអីពេលណា ABA ចិត្តអស់ ACIDA ឡើងច្រើនខ្ញុំយកពី ACIDA មកដាក់ ABA វិញដោយតាមរយៈដកអញ្ចឹងអត់អស់ឈ្នួលហើយបើផ្ទេរវិញកាត់អីណាឲ្យតម្រាំប្រើលុយបានផ្ទេរចូលហើយតម្រាំប្រហែល24ម៉ោងក្រោយនោះបានប្រើបានទៅទៀតអញ្ចឹងមិនបាច់ទេផ្ទេរដាក់លុយដកដាក់អញ្ចឹងវិញលឿនជាងណាអញ្ចឹងអានេះជាផលិតផលធនាគារមួយទៀត saving account កាលណាយើងចង់សន្សំលុយយើងអាចប្រើ deposit account យើងអាចប្រើ online saving account online saving account មានន័យថាយើងផ្ទេរដូចខ្ញុំនិយាយអញ្ចឹងផ្ទេរពីផ្ទះទៅបានអង្គុយកាន់ទូរស័ព្ទផ្ទេរលុយពីនេះទៅដាក់ក្នុងការ account យើងមាន current account សម្រាប់លុយហ្នឹងដកពេលណាក៏បានដាក់ពេលណាក៏បានដល់ពេល deposit account គឺលុយដែលយើងដាក់ទៅក្នុងធនាគារយកការប្រាក់តាមកិច្ចព្រមព្រៀងអញ្ចឹងយើងអាចបញ្ជូនវាតាមចេញពី current account ណា online saving account ក៏ដូចតែ deposit account ដែរហ្នឹងគឺយើងដាក់ទៅយើងបានលុយតែគាត់ថា saving account យើងមិនដែលដាក់ជាកិច្ចព្រមព្រៀងទេថ្ងៃណាយើងដកក៏បានដែរក៏ដកថ្ងៃណាគេឈប់គិតកាត់ប្រាក់ថ្ងៃហ្នឹងតែប៉ុណ្្នឹងហើយ overdraft យើងដឹងទេមិញ overdraft មានន័យថាជាការសិទ្ធដែលយើងចាយលើសចំនួនកំណត់ហើយ mortgage មានន័យថាសេវាបង់រំលោះអញ្ចឹងលោក Kevin គាត់ក៏ប្រើសេវាបង់រំលោះដែរ other loans លោក Kevin អត់ដែលមាន loan ទេណាអូខេអញ្ចឹង mortgage ខុសពី loan ណា mortgage ផ្សេង loan ផ្សេងអូខេអញ្ចឹងអ្នកនរស្ដាប់ listening របស់គាត់ទី1គាត់ខ្ញុំ tick ឲ្យហើយតបមកអ្នកនរស្ដាប់អាទី2ស្ដាប់អាទី2គឺអ្នកទាំងអស់គ្នាត្រូវសរសេរ note នៅទីនេះសរសេរ note នៅទីនេះអញ្ចឹងទី2គេឲ្យយើងធ្វើអ្វីអ្នកទាំងអស់គ្នាទី2គេឲ្យយើងស្ដាប់ដែលបុគ្គលិកហ្នឹងគាត់ឲ្យយោបល់មកលោក Kevin ថាងលោកឯងគួរតែប្រើ credit card ទៅគួរតែប្រើ standing order ទៅគួរតែប្រើ bank transfer ទៅគួរតែប្រើ online saving account ទៅគួរតែប្រើ overdraft ខ្លះទៅគួរតែប្រើ loan ខ្លះទៅអញ្ចឹងធម្មតាបុគ្គលិកធនាគារគេព្យាយាមលក់ផលិតផលគេណាត្រូវទេលីណាបុគ្គលិកធនាគារគេព្យាយាមលក់ផលិតផលគេណាលក់ឲ្យបានច្រើនរឹតតែល្អណាអូខេអញ្ចឹងsorry លីណាខ្ញុំស្ដាប់លីណាអត់ឮទេដឹងជាយ៉ាងម៉េចមិនលោកគ្រូស្ដាប់មិនឮចឹងអត់ឮសោះហ្មងអត់ឮមិនឆ្លើយឬក៏ speaker មិនឆ្ងល់ទេឥឡូវខ្ញុំដូរ speaker មកដូរ speaker មួយទៀតព្រោះអត់ឮហ្មងអត់ឮលីណានិយាយអីសោះខ្ញុំ test ណាឮតាឥឡូវខ្ញុំដូរ speaker ទៅ speaker មួយទៀតដូរហើយលីណាសាក់និយាយមកលឺឯងអូខេអត់ឮឥឡូវអ្នកណាក៏បានដែរនិយាយមួយម៉ាត់មកក៏លុយខ្ញុំអត់ឮទាំងអស់គ្នាអ្នកណាក៏បានដែរនិយាយមួយម៉ាត់មកឮឯងសួស្តីគ្រូឮខ្ញុំអត់គ្រូឮ
លីតាអត់ឮទេលីតាអូលីតានិយាយមិញហ៎ ចាលោកគ្រូ អូបាទអត់ឮលីណាមួយ Hello លីណាឮទេអូននិយាយស្ដាប់ខ្ញុំឮតែប៉ុន្តែនិយាយអត់ឮនិយាយមកខ្ញុំអត់ឮហ្មងប៉ុន្តែវាអញ្ចេះខ្ញុំអត់យល់ដែរប្រព័ន្ធហ្នឹងខ្ញុំក្នុងនាមជាអ្នកបច្ចេកទេសប្រព័ន្ធហ្នឹងដែរជួនកាលនិយាយទៅពួកយើងគ្នាឯងទាំងអស់នោះស្ដាប់ឮតែគ្រូស្ដាប់អត់ឮទេអញ្ចឹងណាអញ្ចឹងពួកយើងមិនឮលីណានិយាយអត់មិញ មិញឮលីណានិយាយតែលោកគ្រូ អូអញ្ចឹងគេអត់ឮតែខ្ញុំទេចាំមកខ្ញុំ report ទៅខាងប្រព័ន្ធបន្តទៀតបញ្ហាហ្នឹងអាសល់កតុយចិត្តចប់ហ្នឹងកិច្ចកុកដល់ហើយអាហ្នឹងចិត្តចប់ហើយយើងចិត្តចប់ហើយអនឡាញហ្នឹងតែប្រហែលអាទិត្យទៀតចប់ហើយបាយអនឡាញយើងរៀនក្នុងថ្នាក់ម្ដងប៉ុន្តែថាមត្រូវណាលោតែកូវីដផ្ទុះអីម្ដងទៀតហ្នឹងទៀតហើយអូខេអញ្ចឹងតិចទៀតយើងចិត្តបានស្លៀកពាក់ខោអាវស្អាតមករៀនហើយអូខេ set មែនហ្នឹងស្ដាប់អត់ឮស្ដាប់លីណាឮអូខេមិនថាស្ដាប់លីណាឮ set ទេស្ដាប់អ្នកណាក៏ដោយអត់ឮគឺ set ទាំងអស់ហ្នឹងគ្រូស្រឡាញ់សិស្សស្មើគ្នាទាំងអស់អូខេដេចគុណហ្នឹងហើយខ្ញុំដូរ speaker ចង់ថាកេឡូលីណាឮអញ្ចឹងណាដល់និយាយឮអញ្ចឹងទៅពេលដូរទៅនៅតែអត់ឮដដែលអូខេអញ្ចឹងយើងតទៀតស្ដាប់វិញស្ដាប់ listening ណាអញ្ចឹង complete ធ្វើ advice សរសេរមកតើគាត់និយាយថាម៉េចខ្លះណាអូខេអញ្ចឹងស្ដាប់ដូចតទៅ អូខេចង់មានបញ្ហាទេ Unit 2 Listening Part 1 Thanks for coming to this interview, Mr. Brown. Now, I'd like to start with spending. I see you sometimes withdraw money at the counter in the branch, as well as using the cash machines. Yes, I get money from the cashier when it's more than £200. And do you have a Southern Star checkbook and a debit card? Yes, I do. I still have to write checks sometimes. And what about a Southern Star credit card? I have a credit card, but not with this bank. I use a Marks and Spencer's store card because it gives me discounts on my shopping. Okay. What about paying bills? Do you use standing orders and direct debits? Oh, I can never remember the difference. You use a standing order to pay the same amount every month. And direct debit means that you pay a bill automatically, whatever the amount. Oh, yes. I use direct debit for gas and electricity bills, but I don't have any standing orders. I see you have a deposit account with Southern Star. Yes. But you haven't got an online account or an overdraft arrangement. No. And have you ever had a loan from the bank? No, apart from the mortgage on my new flat, which I set up here last year. អូខេឥឡូវ part 1 យើងបានបញ្ចប់ហើយឥឡូវចូលទៅ part 2 ម្ដង part 2 ណា part 2 នៃ listening Part 2 Well, Mr. Brown, I'd like to make several suggestions. First, cash withdrawals. I see that several of your cash withdrawals at the counter are for between £200 and £300. In fact, you can withdraw up to £300 from our cash machines. Why don't you use the cash machines more? It will be much quicker and easier for you. Also, have you thought about using your debit card more and your check
checkbook less. The debit card is much more secure and payments are much faster. Yes, I'll definitely think about that. And how about applying for the bank's credit card as well? We offer very competitive rates. Well, I do like my Marks and Spencer card. Perhaps you could use our card as a second card if you want to keep your existing card. Okay, I'll think about it. Do you use computers, Mr. Brown? Yes, I do. Then I think the best thing to do is to open an online account. It's very easy to operate, and you can check your balance every day and make electronic payments. That means you won't need to use checks to pay people, and you can make sure your account is in credit. All right, I'll think about that as well. Is it safe to use? Absolutely. Millions of our customers use it without any problems. Also, have you considered setting up a small overdraft? Say £500? I can arrange it for free. There's no fee unless you use it. You probably won't use it, but it's useful to have an arrangement so you don't have to pay charges to the bank. Yes, I think that's a very good idea. Okay ឥឡូវនេះយើងបានបញ្ចប់ការស្ដាប់ហើយអ្នកទាំងអស់គ្នាស្ដាប់ឮច្បាស់ទេចំពោះ listening អ្វីមិញស្ដាប់មិនទាន់ថាអាច បត់ឈើប៉ុន្តែចាប់អត់តាន់បានទាំងអស់ទេចាប់បានយល់បាន 50% បាទអូខេត្រូវហើយ50% បានយកច្រើនពេកថ្ងៃក្រោយខ្ញុំអត់មានអីបរៀនទេណា Yes sir និយាយលេងទេឥឡូវអ្នកនរគ្នាមើលចម្លើយហ្មងចម្លើយគាត់និយាយថាម៉េចខ្លះនេះអូខេខ្ញុំ share ជូននេះគាត់ណែនាំឲ្យលោក Kevin ហ្នឹងប្រើ cash machine ទៅកុំមកដកនៅកន្លែងបញ្ចូលព្រោះដកនៅបញ្ចូលវាចំណាយពេលរងចាំអញ្ចឹងណានេះគេដាក់ use cash machine more than cash withdrawal ណា more than cash withdrawal ការដកប្រាក់ផ្ទាល់ហ្នឹងពិបាកណាស់ចាប់លេខចាប់អីអង្គុយចាំណាមកបន្ទាប់មកគឺគួរតែប្រើ debit card កុំប្រើ checkbook ណាគាត់ថាប្រើ debit card វា more secure than checkbook ណាវាសុវត្ថិភាពជាងអញ្ចឹងការអ្នកខ្លះបន្លំហត្ថលេខាអីយើងកំដៅថាម៉េចណា apply for credit card ឲ្យគាត់នឹង apply for credit card ទៅហើយកុំភ័យអត់អស់លុយទេបើមិនប្រើមិនអស់ទេអញ្ចឹងណាមិនអស់ការចង់និយាយអញ្ចឹងណាហើយគាត់សួរថាតើលោកKevin នឹងគាត់ប្រើ standing order ឬ direct debit លោក Kevin គាត់ថា I didn't see any difference គាត់ថាអត់ដឹងអានឹងខុសគ្នាមិនផងដល់ពេលទៅអ្នកដែល customer service ហ្នឹងគាត់ប្រាប់ថា standing order គឺយើងបង់ថេជារៀងរាល់ខែហើយ direct debit អត់ទេយើងបង់តាមជាក់ស្ដែងអញ្ចឹងណា direct debit ហ្នឹងគឺចំណុចខុសគ្នាណាហើយបានលោក Mr. Kevin ហ្នឹងលោក Kevin ហ្នឹងគាត់បាននិយាយថាអូអញ្ចឹងគាត់ប្រើdirect debit គាត់ប្រើ standing order ទេប៉ុន្តែអ្នកដែល comment អ្នកដែលឲ្យយោបល់ហ្នឹងគាត់ថាគួរតែប្រើ electronic payment ព្រោះមានកុំព្យូទ័រដែរគាត់ថា do you have computer ហើយ Mr. Kevin គាត់ថា yes I have yes I do គាត់អញ្ចឹងដល់ពេលទៅគាត់ថាអូអញ្ចឹងប្រើ online account ទៅណាស្រួលជាងអូខេតមកចំណុចមួយទៀតគាត់ថាចំណុចល្អណាយើងប្រើ deposit account នោះល្អហើយតែគួរតែបើក online account មួយទៀតដើម្បីស្រួលណាតមកគាត់ណែនាំលោក Brown នោះឲ្យប្រើ overdraft ណាគាត់ថាឲ្យបង្កើត overdraft ទៅគេអត់គិតឈ្នួលទេបើសិនជាមិនប្រើបើប្រើបានគេគិតឈ្នួលណាអញ្ចឹង overdraft គឺ500 pound អញ្ចឹងទៅលើសពីលុយដែលមានអូខេឥឡូវគេឲ្យយើងស្ដាប់នៅនេះ language នេះគឺភាសាដកចេញមកពីការស្ដាប់ណាភាសាដែលអ្នកស្ដាប់អ្នកដែលឲ្យយោបល់នឹងបាននិយាយណាអ្នកទាំងអស់នេះចាប់អារម្មណ៍ពេលភាសាអង់គ្លេសពេលគេមិនចង់ទទួលអ្វីមួយគេមិនដែលនិយាយ no ទេ
ភាសាការទូតគេច្រើននិយាយ yes I think about that yeah I hope it's good yeah I'm thinking about doing that ទេគឺការឆ្លើយរបស់គេគឺលក្ខណៈផ្លូវការណាគេមិនដែលឆ្លើយ no ទេខ្លាចអ្នកសួរនឹងខឹងខ្លាចអ្នកឲ្យយោបល់នឹងអន់ចិត្តមិនខឹងឯអន់ចិត្តអីចឹងណាអញ្ចឹងចាំមើលគេការដែលបង្កើតជា suggestion or advice គេប្រើភាសាអស់ហ្នឹងហើយអញ្ចឹងយើងមើលក្នុង suggestion និង advice គេប្រើកាលណាយើង strong advice គេប្រើ I think you should the best thing to do is why don't you how about have you thought about or consider perhaps or plus or you can use possibility អញ្ចឹងខ្ញុំសូមសរសេរថែមអ្នកទាំងអស់គ្នាសូមសរសេរថែមកាលណាបែបនេះគឺយើងប្រើ base form សម្រាប់ភាសាអង់គ្លេសបែបអាមេរិកហ្នឹងគឺបូកនឹង sorry គឺបូកនឹង base form សម្រាប់ភាសាអង់គ្លេសបែបអង់គ្លេសហ្មងគេហៅ base form ទេគេហៅថាinfinitive អញ្ចឹងវាខុសគ្នាអញ្ចឹងភាសាអង់គ្លេសបែបប្រទេសអង់គ្លេសគេហៅ infinitive ហើយបើបែបអាមេរិកគេហៅ infinitive គេហៅ base form តម្រងដើមអមថា I think you should go I think you should be ឃើញទេតមកអានេះបូកនឹង infinitive គឺថាមាន to ទេ infinitive តែមាន to គឺថា the best thing to do is to យ៉ាងដែរណា why don't you អានេះបូកនឹង base form ដែរណាបូកនឹង base form តម្រងរបស់វាបូកនឹង base form how about នេះបូកនឹង verb ing បូកនឹង verb ing នេះក៏ដូចគ្នាបូកនឹងverb ing បូកនឹង verb ing ណាអានេះគឺបូកនឹង base form អានឹងពេលសរសេរណាអូខេអញ្ចឹងអ្នកនរនេះជាភាសាដែលគាត់និយាយឲ្យយោបល់ទៅលោក Kevin ណាអ្នកនរអាចស្ដាប់ឡើងវិញម្ដងទៀតដើម្បីមិញក៏លោកស្ដាប់អត់ច្បាស់អញ្ចឹងយើងស្ដាប់ម្ដងទៀត Part 2. Well, Mr. Brown, I'd like to make several suggestions. First, cash withdrawals. I see that several of your cash withdrawals at the counter are for between £200 and £300. In fact, you can withdraw up to £300 from our cash machines. Why don't you use the cash machines more? It will be much quicker and easier for you. Also, have you thought about using your debit card more and your checkbook less? The debit card is much more secure and payments are much faster. Yes, I'll definitely think about that. And how about applying for the bank's credit card as well? We offer very competitive rates. Well, I do like my Marks and Spencer card. Perhaps you could use our card as a second card if you want to keep your existing card. Okay, I'll think about it. Do you use computers, Mr. Brown? Yes, I do. Then I think the best thing to do is to open an online account. It's very easy to operate, and you can check your balance every day and make electronic payments. That means you won't need to use checks to pay people, and you can make sure your account is in credit. All right, I'll think about that as well. Is it safe to use? Absolutely. Millions of our customers use it without any problems. Also, have you considered setting up a small overdraft? Say £500? I can arrange it for free. There's no fee unless you use it. You probably won't use it, but it's useful to have an arrangement so you don't have to pay charges to the bank. Yes, I think that's a very good idea. អូខេអញ្ចឹងចេះខ្ញុំមិញបានឆ្លើយជាមួយនឹងធីតាឥឡូវលីណាលេងនិយាយហ្នឹង
ចឹងគឺអត់លឺហើយដោយសារគាត់អត់និយាយ បើគាត់និយាយពួកយើងអាចលឺតែខ្ញុំស្ដាប់អត់លឺអញ្ចឹងណា អូខេយើងបន្តទៀតនេះជាតម្រងហើយយើងមើលលំហាត់ហើយនឹងចម្លើយតែម្ដងណានេះឃើញទេគេប្រើដើម្បីសំណូមពរនិងដើម្បីឲ្យយោបល់និងដើម្បីឲ្យដំបូន្មានគេប្រើ structure ទាំងអស់នេះណាហើយការបូកគឺបូកបែបហ្នឹងណានេះក៏ឲ្យមើលទៅទំព័រ120តែទំព័រ120បញ្យលដោយតែខ្ញុំបញ្យលចេះដែរហ្នឹងអញ្ចឹងបាច់មើលក៏បានដែរមើលតែការបញ្យលខ្លីរបស់ខ្ញុំប៉ុណ្ណេះបានហើយ ចឹងអានេះគឺទាមទារឲ្យយើងចាំ structure ហ្នឹងចាំសំណង់ប្រយោគហ្នឹងគឺកាលណាយើងសំណូមពរឲ្យយោបល់ទៅគេឬឲ្យដំបូន្មានទៅគេសូមប្រើ style អស់នេះ style នេះគឺកាលណាយើងចង់គេធ្វើខ្លាំងសូមប្រើខាងលើកម្រិតវាថយចុះតាមហ្នឹងណាអូខេឥឡូវយើងអនុវត្តលំហាត់ណាលំហាត់ខ្ញុំមានចម្លើយស្រាប់ choose the correct verb to complete the sentences use your answer 1 to help you decide ចឹងយើងមើល1យើងប្រើ open មិនប្រើ to open ទេព្រោះក្រោយ should គឺក្រោយ modal verb ចឹងយើងប្រើ open គឺប្រើ best form number 2 the best thing you do is paying to pay យើងប្រើ to pay ព្រោះជា structure គេដាក់ហើយកាលណា the best thing to do is ចឹងគឺប្រើ to ណា to pay your bill by the standing order why don't you កាលណាប្រើ don't គឺយើងប្រើ infinitive អត់ to ឬគេហៅថា base form ហើយ why don't you borrow money to buy a car អូខេពេលដែលយើងប្រើ how about ក៏ជាសំណូមពរដែរប៉ុន្តែយើងដឹង about ជា preposition អញ្ចឹងគេស័ព្ទដែលប្រើក្រោយ preposition គឺត្រូវតែ verb ing ដូច្នេះ how about investing your money in shares like this okay number 5 the same as number 4 we use about think about so about is the preposition the verb following preposition must be used in ing form so have you thought about protecting your house with insurance okay so number 6 perhaps you could sell or to sell use with modal verb could we must use best form okay we must use best form perhaps you could save your money in a deposit account okay everyone any question so far talking to me ថាមានសំណួរអីសួរខ្ញុំទេមកដល់ពេលនេះអូខេចំណុចនេះចំណុចលេខ3នេះក៏យើងធ្វើ in pair ហ្នឹងខ្ញុំសូម skip ទៅមុខទៀតណា teacher ខ្ញុំសូមសួរបាទអាកន្លែងដែលយើងប្រយោគសំណង់ប្រយោគដែលមាន best form មាន infinitive ហ្នឹងពេលខ្លះយើងអាចច្រឡំអត់ច្រើនព្រោះអី best form ហើយនិង infinitive ជួនកាលវាសំដៅលើកិរិយាសព្ទដើមដូចគ្នាគ្រាន់តែមួយ infinitive ត្រូវមាន to នៅពីក្រោយវិញ បាទវាអាចច្រឡំដែរការយើងនិយាយគឺអាចច្រឡំប៉ុន្តែវាអាចបាត់បង់អត្ថន័យទេដូច how about to do គឺនិយាយ how about to save money on online account និយាយចឹងខុសប៉ុន្តែគេស្ដាប់បានដូចតែគ្នាអត់អីទេអញ្ចឹងភាសានិយាយអត់អីទេយើងនិយាយខុសក៏អត់អីដែរខ្ញុំចង់និយាយអញ្ចឹងណា best form គឺគេអាស័ព្ទទម្រង់ដើមអត់មាន to infinitive ក៏អញ្ចឹងដែរគេអាស័ព្ទទម្រង់ដើមប៉ុន្តែមាន to អញ្ចឹងណាអញ្ចឹងកាលណាយើងឃើញ infinitive គឺមាន to ហើយមានប្រភេទភាសាអង់គ្លេសទៀតបើភាសាអង់គ្លេសនោះជារបស់អាមេរិកគេប្រើ base form មានន័យថាអត់ to infinitive មានន័យថាមាន to បើអង់គ្លេសវិញគេប្រើ infinitive គេអត់ប្រើ base form គេប្រើ infinitive ប៉ុន្តែកាលណាគេហៅ infinitive ក៏មាន to ហើយតែបើ infinitive នោះអត់មាន to គេហៅថា infinitive without to infinitive without to អញ្ចឹងណាអញ្ចឹងបើយល់ល្អតាមអាមេរិកវិញល្អជាងស្រួលចំណាំ base form ដឹងអត់ to infinitive ដឹងតែមាន to អញ្ចឹងណាខ្ញុំចូលចិត្តអង់គ្លេសតាមអាមេរិកកាំងវារូបមន្តវាអត់សូវស្មុគស្មាញណា Okay thank you Lita for your question that's a good idea okay
អរគុណច្រើនណាស់លីតាសម្រាប់សំណួរហើយក៏អញ្ចឹងថ្ងៃនេះអ្នកចូលរួមមានម្នាក់ទៀតហើយគឺក្រូចលីតា ហើយអ្នកបានចូលរួមអត់បានមានឈ្មោះទេណាអញ្ចឹងអ្នកចូលរួមព្រឹកនេះមាន2អញមិនចឹងមិនវាយជើងអត់ចេញចឹងអូខុសខុសហ្វាអញ្ចឹងសូមដូរហ្វាសិនវាយជើងអត់ចេញមិនដឹងថាបើកខុសតែណាបាត់ហើយអូខេនេះអញ្ចឹងអ្នកចូលរួមម្នាក់ទៀតហើយគឺតែចេញឯណាទៀតហើយខ្មែរ OS សៀមរាបខ្ញុំស្រឡាញ់អក្សរហ្នឹងអ្នកទាំងនេះស្រឡាញ់អក្សរប្រភេទអីបើខ្ញុំចូលចិត្តណាខ្មែរ OS សៀមរាបវាស្អាតបើវាយអក្បាលធំក៏ស្អាតដែរប៉ុន្តែអក្បាលធំវាចេញអក្សរអង់គ្លេសអត់ស្អាតអូខេអញ្ចឹងអ្នកចូលរួមមួយទៀតគឺឈ្មោះក្រូចលីតាតែពិតខ្ញុំអ្នកផ្សេងក៏ចង់ចូលរួមដែរប៉ុន្តែនិយាយលឺណាឧទាហរណ៍ដូចសវណ្ណគាត់ចង់ចូលរួមដែរប៉ុន្តែគាត់មើលអត់ឃើញ slide នៅក្នុង e-learning ដូច្នេះគាត់ត្រូវទៅមើលតាម YouTube អញ្ចឹង YouTube មានកិត្តិយសមកឈើឈ្មោះឡើងប៉ុណ្ណាណៃ អត់ទេខ្ញុំកត់ទុកតែអ្នកណាដែលចូលរួមមានការលើកទឹកចិត្តពីគ្រូមានអីក្រៅពីផ្ដល់ជូននៅបន្ទុកសង្គ្រោះបន្ទុកថែមបន្ទុកសង្គ្រោះមិនទៅមានតែបន្ទុកយើងវារងគ្រោះហើយអញ្ចឹងត្រូវសង្គ្រោះណាដូចប្រឡងសងអ្នកនរនេះប្រើភាសាខុសមិនមែនប្រឡងសងទេគេហៅប្រឡងសង្គ្រោះភាសារបស់ក្រសួងអប់រំយើងនិយាយធម្មតាថាប្រឡងសងមិនប្រឡងសងឯក្រសួងអប់រំគេប្រើគឺប្រឡងសង្គ្រោះមានន័យថាការប្រឡងយើងវាគ្រោះថ្នាក់ទៅហើយវារងគ្រោះហើយអញ្ចឹងយើងសង្គ្រោះឡើងមកវិញអានឹងហៅប្រឡងសង្គ្រោះប្រឡងសងមានន័យថាយើងជាពាក់គេបានយើងសងតែមិនមែនជាការជាពាក់ទេគឺជាការសង្គ្រោះណាអ្នកទាំងគ្នាធ្លាក់អញ្ចឹងត្រូវសង្គ្រោះកុំឲ្យធ្លាក់អញ្ចឹងការដែលជូនសម្រាប់កត់ឈ្មោះអ្នកដែលបានចូលរួមគឺដើម្បីសង្គ្រោះនឹងឯងឬក៏បន្ថែមជួនកាលអ្នកខ្លះគេអត់មានរងគ្រោះទេអញ្ចឹងយើងបន្ថែមណាអូខេនិយាយជាការពិតមិននិយាយលេងលោកគ្រូវណ្ណៈគាត់បរៀនក៏ style គាត់អញ្ចឹងដែរដូចគ្នាណាreading look at reading who is better at managing money men or women អានេះឆ្លើយមើលអ្នកណាគេល្អជាងក្នុងការគ្រប់គ្រងលុយកាក់បរិសុទ្ធឬស្ត្រីស្ត្រីល្អជាងឆើស្ត្រីល្អជាងអូខេប៉ុន្តែនៅលើពិភពលោកគេធ្វើ survey ទៅស្ត្រីជាពាក់លុយគេច្រើនជាងបុរសស្ត្រីតាមការស្ទង់មតិមនុស្សមកពិភពលោកហ្មងស្ត្រីជាពាក់បំណុលគេច្រើនជាងបុរសដោយសារស្ត្រីមានតម្រូវការច្រើនជាងបុរសអូខេត្រឹមត្រូវចម្លើយគឺអញ្ចឹងដោយសារស្ត្រីមានតម្រូវការច្រើនជាងបុរសតើតម្រូវការស្ត្រីមានអ្វីខ្លះដឹងឬទេមានសម្លៀកបំពាក់និយាយរួមទៅមកទូខ្លួនតាំងពីក្បាលដល់ចុងជើងអាហ្នឹងអត់ទេអាហ្នឹងគេអត់និយាយជាករណីទេមិនករណីហ្នឹងទេមានករណីមួយទៀតករណីដែលស្ត្រីខ្លាចជាអ្នករងគ្រោះហ្មងរងគ្រោះដោយសារបំណុលហ្មងអត់ដឹងទេឆើអូខេដោយសារយើងនៅមិនទាន់ដល់វ័យហ្នឹងស្ត្រីភាគច្រើននៅអឺរ៉ុបនៅអាមេរិកគាត់មានគូសកលទៅភាគច្រើននៅអាមេរិកនិងនៅអឺរ៉ុបហ្នឹងគឺលែងគ្នាវិញពេលដែលលែងគ្នាទៅហើយបរោះនឹងអលាស់ខ្លួនដើរចេញវឹងទុកកូនទុកសេវាបងផ្ទះទុកសេវាផ្សេងដែលក្នុងគ្រួសារនឹងមានឲ្យស្ត្រីទាំងអស់ដូច្នេះស្ត្រីក៏ត្រូវរងបំណុលហើយដោយសារអញ្ចឹងឯងណារងបំណុលច្រើនជាងបរោះនេះជារឿងនៅដូចជាលីតានិយាយអាហ្នឹងគេមិនរាប់ថាករណីដែល
ស្ត្រីច្រើនជាងចាយច្រើនជាងបុរសគឺកន្លែងនោះហើយគឺស្ត្រីជាអ្នករងគ្រោះលើបំណុលគេមិនថាបំណុលច្រើនហ្នឹងមិនមែនដោយសារបំណុលរបស់គាត់តម្រូវការផ្ទាល់ខ្លួនទេគឺតម្រូវការទៅលើការទទួលខុសត្រូវរបស់គាត់ពេលគាត់លែងលះគ្នាប្តីបរោះចោះចោលគាត់ទៅបាត់ហើយគាត់ចោះចោលកូនដែរមិនកើតអត់មានទេគឺត្រូវតែគាត់នៅមើលថែទាំហ្នឹងហើយណាអញ្ចឹងនេះហើយជាបំណុលរបស់គាត់ណាជាបំណុលរបស់គាត់អូខេអញ្ចឹងយើងអានចូលមកយើងឃើញក្នុងអត្ថបទអាននេះគេនិយាយអញ្ចឹងដែរហ្នឹងអូខេប៉ុន្តែបន្ទាប់ពីអានហើយសូមអ្នកនរនេះសរសេរ true false នៅក្នុងលេខ1ដល់លេខ5នេះផងណាលេខ1ដល់លេខ5នេះអូខេអញ្ចឹងអានមកខ្ញុំទាំងអស់គ្នា Who's more in debt men or women នេះគេគូររូបស្ត្រីមានន័យស្ត្រីច្រើនជាងបុរសប៉ុន្តែដូចខ្ញុំនិយាយមិញហ្នឹងបុរសហ្នឹងហើយនឹងស្ត្រីគឺមិនមែនដោយសារតម្រូវការផ្ទាល់ខ្លួនទេដោយសារតម្រូវការផ្សេងអូខេអញ្ចឹងសូមអានអ្នកទាំងអស់គ្នាខ្ញុំអានឲ្យមួយទេដើម្បីកុំឲ្យអ្នកទាំងអស់គ្នាមិនយល់ណាខ្ញុំអាចបកប្រែទាំងស្រុងឲ្យទេព្រោះថាយើងកម្រិតឆន្ទទី3យើងចេះច្រើនហើយណាអូខេ A recent study by the Debt Foundation shows that it is young men who have the biggest debt on their credit cards. But it is the young women who have the biggest problems with paying that debt. Why the difference? Okay. គេថាតាម survey ថ្មីហ្នឹងចេញដោយមូលនិធិបំណុលឃើញថាបុរសជាពាក់បំណុលស្ត្រីជាពាក់បំណុលច្រើនជាងស្ត្រីដំបូងឡើយប៉ុន្តែដល់ពេលសងវិញគឺបុរសសងដាច់វិញស្ត្រីមិនងាយសងបំណុលទេសងតិចណាអូខេហេតុអីបានអញ្ចឹងកាលណាស្ត្រីសងតិចនឹងហើយសងបំណុលតិចហើយធ្វើឲ្យស្ត្រីមានបំណុលខ្ពស់ជាងបុរសអញ្ចឹងគេមើល stereotype មានន័យថា lifestyle មានស្តង់ដារនៃការរស់នៅស្តង់ដារជីវភាព stereotype ហ្នឹងឬបើម្ដងទៀតថា life standard ឬក៏ lifestyle អញ្ចឹងកម្រិតជីវភាពរស់នៅអូខេកម្រិតជីវភាពរស់នៅរបស់មនុស្ស Many people still think that women are just bad at managing money. They cannot stop buying new shoes, handbags, or clothes when they see them, and so they borrow money on store cards that you can get from big shops. Okay? នេះអ្វីដែលលេខតានិយាយមិញគឺកន្លែងហ្នឹងឥឡូវយើងមើលតទៀត But the result of the survey show this is simply not true. Young men, it seems, use store cards just as much as women. Sometimes they are worse. Also, they save less money than women from their salaries. They open fewer saving accounts than women and take the bigger risk with their finance, investing in things like share. Young men are also less likely to have insurance on their homes and possession. អូខេអញ្ចឹងគេនិយាយពីជីវិត lifestyle ការរស់នៅរបស់គាត់ហ្នឹងគឺបរិះចាយច្រើនជាងស្ត្រីទៅលើរឿងដូចជាទិញភាគហ៊ុនលេងល្បែងអីវិនិយោគអីចឹងណាអត់មានចាយលើរឿងផ្ទាល់ខ្លួនស្ត្រីចាយលើរឿងផ្ទាល់ខ្លួន What about equality? No. The real reason women can't pay is that women usually have debts on their basic things for home, like rent and services, simply because they are poorer and often they have to support children or older parents on low incomes. The studies show that today, at the age of 24, most women earn 50% less than men and have more responsibility with the family and children. These are real causes of that problem. So much for equality. Okay. គេហៅថាសមភាពស្មើគ្នារបស់បុរសនិងស្ត្រីនឹងហើយនាំឲ្យស្ត្រីមានបំណុលច្រើនជាងបុរសបើស្ត្រីអត់ស្មើបុរសអត់មានភាពស្មើគ្នាជាមួយបុរសប្រហែលជាស្ត្រីមិនមានបំណុលច្រើនជាងទេគេនិយាយចឹងគឺភាពស្មើគ្នា
អញ្ចឹងជាជ្រុងមួយនៃសង្គមក្នុងមេរៀននេះគឺស្ត្រីរកលុយបានតិចជាងបរិសុទ្ធហើយចាយច្រើនជាងបរិសុទ្ធអញ្ចឹងស្ត្រីរកមិនបានច្រើនដូចបរិសុទ្ធទេប៉ុន្តែត្រូវចាយច្រើនជាងបរិសុទ្ធមើលកូនមើលគ្រួសារមើលឪពុកម្ដាយចាស់ជរាណាអូខេអញ្ចឹងគាត់ចាយច្រើនបរិសុទ្ធគាត់ទៅតែបរិសុទ្ធដែលបែបហ្នឹងមិនមែនខ្ញុំទេណាមិនមែនខ្ញុំទេខ្ញុំអត់អញ្ចឹងទេណាអូខេ But the worst news from the survey is that because of their poverty, women often cannot go to big banks to borrow money. They have to use their service companies that charge the highest rates of interest. So they suffer more and pay more in interest because their family needs are more desperate. The result is that there are more women who have their gas or electricity turned off for non-payment. Okay. អញ្ចឹងផ្ទះរបស់មនុស្សស្រីច្រើនគេបិទភ្លើងបិទគេហត់ឲ្យប្រើបិទទឹកជាដើមណាដោយសារអត់បង់ប្រាក់ណាអូខេហើយស្ត្រីគាត់មិនមានចំណូលខ្ពស់ដូច្នេះគាត់ទៅខ្ចីលុយធនាគារច្រើនអត់បានអញ្ចឹងគាត់ខ្ចីលុយខាងក្រៅខ្ចីលុយខាងក្រៅគាត់ត្រូវចាយការប្រាក់ច្រើនអញ្ចឹង very sad ហ្មងសម្រាប់ស្ត្រីណានៅតាមនេះឯកភាពនៅលើការអត្ថបទអាននេះទេឯកភាពថារឿងនឹងមែនទេដែលស្ត្រីមានបំណុលច្រើនជាងបុរសឯកភាពឆើព្រោះអីក៏ធ្លាប់ជួបខ្លះដែរចឹងមិនខ្លួនឯងតែមិនខ្លួនឯងតែក្នុងគ្រួសារអីចឹងបាទហើយធ្លាប់ឃើញដែរវាគួរឲ្យដូចថាសំណោះណាពិតជារងគ្រោះមែនអូខេអ្នកទាំងនេះឥឡូវយើងមើលលំហាត់មួយទៀតនិយាយពី vocabulary ណាឥឡូវខ្ញុំ share ទំព័រលំហាត់ talking about customer services look at adjective below សូមមើលគុណនាមខាងក្រោមនេះជាគុណនាមណា which describe customer services ដែលពិពណ៌នាអំពីសេវាអតិថិជន match the positive adjective 1 to 6 with the negative 1 A to F អញ្ចឹងមានន័យថាពាក្យទាំងពីរហ្នឹង1ដល់6គឺជាពាក្យមួយដែលមានន័យជា positive ដល់ A ទៅដល់ F គឺមានន័យជា negative អញ្ចឹងអ្នកទាំងគ្នារកចំណុចដែលវាផ្ទុយគ្នានឹងមើលណា cheap ថោក affordable មានន័យថាអាចទិញបាន opposite ជាមួយនឹងអី opposite ជាមួយនឹង expensive ណាស្រួលទេហ្នឹងស្រួលដែរបាក់ដែលយើងអ្នកធ្វើទេណាអូខេជាមួយនឹង expensive polite ជាមួយនឹង opposite with rude secure opposite with risky I'm sorry people on YouTube my internet has problems so you may have disappear screen sometime I'm sorry about that សូមទោសណាបងប្អូននៅ YouTube បាទ risky នឹងអីគេឆោតដែលមានគ្រោះថ្នាក់ security ដែល secure មានន័យដែលមានសុវត្ថិភាពច្បាស់យើង ដែលមានហានិភ័យក៏បានដែរ risky ហ្នឹង efficient ប្រសិទ្ធភាព opposite ហ្នឹង inefficient មិនមានប្រសិទ្ធភាពណាអូខេ polite មានន័យថាសុភាពឬទន់ភ្លន់អូខេ fast opposite with low well informed opposite with ill informed ill informed មានន័យថាដំណឹងល្អ feel informed ដំណឹងល្អ ill informed ដំណឹងអាក្រក់ណា ill informed I have an ill informed I'm sorry ខ្ញុំមានដំណឹងអាក្រក់សុំទោសផងអញ្ចឹងណា I have two news for you well informed and ill informed which one you like first តែខ្ញុំមានពីររឿងជំនុំអ្នកទាំងនេះគឺរឿងល្អនិងរឿងអាក្រក់ចូលចិត្តស្ដាប់ណាមុនស្ដាប់រឿងអាក្រក់មុនខ្ញុំស្ដាប់រឿងល្អតាមក្រោយអូខេបើខ្ញុំស្ដាប់រឿងចូលចិត្តស្ដាប់រឿងអាក្រក់មុន
បានស្ដាប់រឿងល្អតាមក្រោយអាហ្នឹងខ្ញុំខ្លួនខ្ញុំទេណាមិនមែនមានន័យថាអ្នកទាំងអស់គ្នាត្រូវធ្វើតាមទេមិនមែនទេគឺការសម្រេចចិត្ត Okay look at adjective do we use adjective to describe the stuff the service or the price Okay how about one គឺវាស្ថិតនៅក្នុង the price តម្លៃណា How about two polite អាហ្នឹងវាស្មើនឹង staff ឯងបើជាមួយនឹង staff number 2 and number 3 secure គឺជាមួយនឹង service number 3 ស្មើជាមួយនឹង service and number 4 efficient inefficient ហ្នឹងក៏ service ដែរ fast or slow អាហ្នឹងតកតទៅនឹង staff បុគ្គលិកធ្វើការលឿនធ្វើការយឺតមកលឿនមកយឺត sorry 5 6 well informed and ill informed អាហ្នឹង the service ក៏បាន the staff ក៏បាន ឬ the price ក៏បានណាតែយើងយកតែអាណាត្រូវជាងគេណា Okay so you can see that look at rip off pretend នេះជាចំណងជើងសារព័ត៌មានណា The Daily Recover investigates consumer banking The National Bank came button in our latest survey on the UK banking. Here are our good reasons why should leave National Bank. Okay. មានន័យថាម៉េចនេះជាព័ត៌មានឲ្យយើងអានហើយ complete the text word from number 1 នេះ from នេះយកពាក្យហ្នឹងមកបំពេញណាអ្នកនរគ្នាខ្ញុំអ្នកនរគ្នាសារបំពេញមួយផ្លែតមកយកពាក្យខាងនេះបំពេញនេះពី1ដល់6មកបំពេញតាមហ្នឹងពាក្យទាំង12បំពេញតែ11ឯងអូខេមានពាក្យអីខ្លះមើលកើតទេទាំងអ្នកមើលកើតទេ Okay, let me help you. With interest rate as high as 20%, an overdraft at National Bank is very expensive. Wow, so big. Expensive. We recommend moving into bank like Harley Bank, where the new rate of only 7% is really cheap. Okay, or affordable. យើងអាចប្រើបានពីរហ្នឹងណា cheap ក៏បាន affordable ក៏បានអញ្ចឹងយើងសរសេរដាក់ថា cheap or affordableសូមទោសបងណាលើ YouTube អ៊ីនធឺណិតយ៉ាង slow យ៉ាងដាច់ Okay, number 3. Our survey showed that the staff at National Bank lack basic customer training. They are often ក៏បានប្រកបដាលសេវាច្បាស់លាស់ទេនៅធនាគារជាតិអញ្ចឹងគាត់ច្រើនតែម៉េចគាត់ច្រើនតែ
rude, slowly to customer and very insufficient, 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 making frequent mistakes in a simple bank transaction. At SB Bank, by contrast, we found staff were very well trained and polite. About accounts they offer, our experience at SB was very positive, and the bank staff were always efficient. I'm sorry, not efficient. Efficient. To customer and very slow. At dealing with complaints. When testing National Bank at lunchtime, we found long queues. So the service. Oh, sorry, I make wrong. I'm sorry, I make wrong answer. I'm sorry, I have to change. This is I miss one number. Nhưng mà không mà lên nhé. Không lấy vượt bán được trăm tích. Nè, nè. Ni kalau ni ban and very macam cô bà đây efficient này thì kita mas slow này thì mau nhưng mà không mà lên nữa nè anh ấy fast khó tiết number 6 polite rồi tại mấy tất cái lại number 6 tất cái number 5 vậy number 5 cứ well informed rồi well informed number 6 cứ polite. Number 7 efficient. Ini bạn trời nó efficient. Sao là bon mày tao này thế mày nhá. When testing National Bank at lunchtime, we found long queues, so service were very slow. Other banks have learned from customer complaints and offer a fast service. Finally, low level of e-protection makes internet banking at National Bank very risky. Other banks have invested heavily in technologies to stop e-crime and make their service secure. Okay. Everyone, I forgot to tell you, this is homework 1, everyone, homework 1. You need to answer. អ្នកស្ដាប់ចាប់អារម្មណ៍ណាខ្ញុំភ្លេចប្រាប់នេះជា homework ទី1 homework នេះឲ្យអ្នកទាំងអស់ធ្វើយ៉ាងម៉េចឲ្យអ្នកទាំងអស់មើលអានកន្លែងនេះឡើងវិញបន្ទាប់មកឆ្លើយនៅសំណួរទី1ដល់ទី5នេះសំណួរទី1សួរថា who borrows more on their credit cards, men or women? Question 2, why do women have more problems with paying debts on their credit cards, and find 2 reasons. And number 3, why don't women use banks to borrow money? 4, which of these comments best summarizes the writer's purpose in the article? A, to show that young women earn less than men. B, to show that men are better at managing money. And C, to show that
our popular opinions about women and money are wrong. And D, to show that men and women are not equal. And 5, do the facts in the survey match your own experience with managing money? Why or why not? នេះជា homework ទី1 ឲ្យអ្នកទាំងគ្នាឆ្លើយសំណួរទាំងអស់នេះសំណួរលំហាត់ទី3នេះនៅក្នុងដកស្រង់ព័ត៌មានចេញពី reading នេះអញ្ចឹងយើងចូលដល់ homework 2 ម្ដងណា homework 2 តែខ្ញុំកែ homework 2 ឲ្យបាត់អញ្ចឹងខ្ញុំអត់មាន homework 2 ឲ្យទេអញ្ចឹងលុប homework 2 ចោលខ្ញុំច្រឡំកែឲ្យហើយច្រឡំកែ homework 2 ឲ្យបាត់អញ្ចឹងអ្នកនរមិនបាច់ធ្វើ homework 2 ទេ teacher ខ្ញុំសុំសួរ homework 1 មិញ teacher កន្លែងសំណួរទី4ហ្នឹងវាមានA B C អីអញ្ចឹងA B C ទៀតអញ្ចឹងយើងត្រូវឆ្លើយ A ហ្នឹងមកតង់ឲ្យបានបន្តពី no listen Lita listen គេឲ្យយើងជ្រើសរើសមួយក្នុងចំណោម4ហ្នឹងមួយណាត្រូវណាមួយណាដែលសម្រាប់អត្ថបទនឹងត្រូវជាងគេមួយណាជាចំណងជើងចង់និយាយអញ្ចឹងមួយណាជាចំណងជើងអត្ថបទយើងឆ្លើយអញ្ចឹងពី4ហ្នឹងគ្រាន់តែជ្រើសរើសមួយក្នុងចំណោម4ហ្នឹងមួយក្នុងចំណោម4ហ្នឹងឯណាយ៉ាឆាបាទអូខេអរគុណច្រើនមិញខ្ញុំ plan homework 2ឲ្យយើងតែខ្ញុំភ្លេចអញ្ចឹងកែ homework 2ឲ្យអស់ link មិញនេះទុកហ្នឹងទៅអញ្ចឹងបាច់ធ្វើ homework 2ទេណាឥឡូវយើងមើល listening អ្នកទាំងគ្នាអាកតុយ ES នេះកតុយ ES នេះប្រសិនបើវានៅក្នុង unvoiced sound មានន័យថាវាមិនមានសំឡេងញ័របំពង់កយើងបញ្ចេញចោលសដូចជាអក្សរ P អក្សរ F អក្សរ T អក្សរ K និងអក្សរ TH អាតំនេះតំណាងអក្សរ TH ណា TH អញ្ចឹង S នៅខាងចុងគឺបញ្ចេញចោលសដូចជា teams អស្ចារ្យដូចជា groups products stocks ឃើញទេចេញសប៉ុន្តែបើសិននៅក្រោមសំឡេងធ្ងន់សំឡេងខ្ពស់សំឡេងញ័របំពង់កដូចជា B D G V V L M N និង Ng N G អញ្ចឹងតែចេញខ្យល់សនៅខាងចុងឧទាហរណ៍ expense ដែលជា expenses percentage ដែលជា percentages អូយ៉ាប់បងអានខុសរហូតអញ្ចឹងវែងបាត់ហ្នឹង teams rules standards អញ្ចឹងយើងចំណាំនៅខាងអក្សរខាងចុងវាហ្នឹងអក្សរខាងចុងវាអក្សរអីអញ្ចឹងសំឡេងខាងចុងវាយ៉ាងម៉េចណាតែបើសិនជាសំឡេង S ហ្នឹងមាននៅខាងក្រោយ S S មួយទៀត TH ឆហើយនឹង Z ហើយនឹង Ch យើងតែបណ្ដោន is ដូចជាexpense តែជា expenses percentages អូខេឥឡូវទាំងអស់គ្នាមើលនេះខ្ញុំគួរឲ្យស្រេចហើយទី1យើងអាន debts ឃើញទេសម្លេងសទី2យើងអាន services ឃើញទេ is shops problems z offices banks savings houses bills risks សំឡេងស branches cards អញ្ចឹងពេលចេញ S គឺសំឡេងអស់ហ្នឹងណាឥឡូវយើង check គេអានឲ្យយើងស្ដាប់មើលអានដូចខ្ញុំអានអត់យើងចាំស្ដាប់ Pronunciation 1. Debts 2. Services 3. Shops 4. Problems 5. Offices 6. Banks 7. Savings 8. Houses 9. Bills 10. Risks 11. Branches
12. Cards. អូខេអញ្ចឹងយើងមើលការបញ្ចេញសម្លេងបកាណាអូខេស្ដាប់ហើយឥឡូវយើងចូលទៅរៀនចំណុចមួយទៀតនិយាយពីសរសេរសម្បត្តិណាអញ្ចឹងការសរសេរសម្បត្តិគឺត្រូវមានលក្ខណៈពិសេសណាការសរសេរសម្បត្តិនេះសម្បត្តិអីគេសម្បត្តិដោះស្រាយជាមួយនឹងអតិថិជនអញ្ចឹងភាគច្រើនសម្បត្តិឥឡូវគេប្រើអ៊ីមែលណាគេប្រើអ៊ីមែលប៉ុន្តែយើងត្រូវសរសេរ structure នៅក្នុងអ៊ីមែលវាដាក់ឲ្យអូតូឯណាគេវាអាចសរសេរអូតូបានយើងកែតែ subject កែតែ to បានហើយគេប៉ុណ្ណឹងវាដាក់ឲ្យអូតូ format បាច់កណនីបាច់ពិភាក្សាអីច្រើនទេតែសេចក្តីក្នុងសម្បត្តិគឺយើងត្រូវមានពាក្យ dear sir or madam ចឹងបើ dear sir or madam មិនថាមានឈ្មោះមនុស្សទេអញ្ចឹងយើងប្រើពាក្យ your faithfully ហើយបើប្រើ dear Mr Brown ថាអញ្ចឹងណាដាក់ឈ្មោះអញ្ចឹងដល់ពេលយើងបញ្ចប់ទៅវិញយើងប្រើ your sincerely បកប្រែដូចគ្នាណាដោយក្តីគោរពស្មោះស្ម័គ្រអំពីខ្ញុំនេះជូនចំពោះលោក Brown នេះជូនចំពោះលោកស្រីដោយសារយើងមិនដឹងថាអ្នកដែលផ្ញើមកនោះស្រីឬប្រុសទេអញ្ចឹងយើងអាចនិយាយចឹងបានណាអញ្ចឹងការដែលយើងសរសេរសម្បត្តិចាប់ផ្ដើមដំបូងយើងត្រូវសរសេរ I am writing ចឹងហ្មង I am writing to តើមកប្រាប់ topic ណាអីគេ complain អីគេអញ្ចឹងសូមអានសម្បត្តិនេះជាមួយខ្ញុំទាំងអស់គ្នា Dear Sir or Madam, I am writing to complain about the services in your local branch. Last week, I visited the bank to pay the bill for my internet account. As usual, I had to wait 15 minutes just to get some service from your counter staff. They all seem more interested in discussing their weekend plans than serving customers. I arranged to transfer £126 to the internet company account by direct transfer. However, this morning I received a letter from company telling me that bill has still not been paid. As a result, they will stop my service unless I pay the bill plus £60 penalty charge. I would like to know what you propose to do to correct the mistake made by your assistant. As a minimum, I think you should pay me for the charges. I must now pay the internet company because of your mistake. I look forward to hearing from you. You faithfully. Okay. លីណាក្នុងករណីនឹងកន្លែងការងារលីណាមានទេលីណាអាចឆាតតបណាមានករណីហ្នឹងអតិថិជនប្តឹងថាបុគ្គលិកហ្នឹងធ្វើការបម្រើសេវាអតិថិជនប៉ុន្តែគាត់មិនសូវបម្រើសេវាទេគាត់បម្រើសេវាតិចទេឯងជជែកគ្នារឿងចុងសប្តាហ៍ទៅដើរលេងឯណាច្រើនជាងវិញតែក្នុងកន្លែងការងារលីណាមានករណីហ្នឹងឯងលីតាក៏ដោយកន្លែងលីតាមានករណីហ្នឹងឯងអត់មានទេណាតែស្ងៀមមានន័យថាអត់មានហើយកន្លែង ភាគច្រើនមានតែអតិថិជន complain រឿងបុគ្គលិកអត់សូវរាក់ទាក់អីចឹងណាឈើជួនកាលទៅរវល់ច្រើនទៅក៏អត់សូវបានទទួលដិតដល់អីចឹង អូខេចំណុចមួយទៀតជួនកាលអាហ្នឹងខ្ញុំឃើញកន្លែងការងារខ្ញុំឯណាជួនកាលអតិថិជន complain ចេះវិញ complain ថាចូលមកគឺពួកយើងអត់មិននិយាយមិនថាមិនរាក់ទាក់មិននិយាយរកអតិថិជនហ្មងអូខេ
វាដូចតែគ្នានឹងដូចលីតានិយាយចឹងប៉ុន្តែមានន័យថាចេះទេយើងជួនកាលយើងមិនមែនការងារយើងត្រូវនិយាយមួយគាត់ចឹងណាតែយើងអត់និយាយអញ្ចឹងបានខ្ញុំតែងតែប្រាប់គ្នាខ្ញុំថាកុំធ្វើអញ្ចឹងមិនមែនការងារយើងក៏ដោយសួរគាត់មួយម៉ាត់ទៅមានការអីបន្តិចចឹងណាអញ្ចឹងបើគាត់ឆ្លើយមកមិនមែនការងារយើងប្រាប់គាត់ឲ្យទៅកន្លែងតែនោះទៅក៏បានកែប្រែបន្តិចដែរកន្លែងហ្នឹងណាអូខេខ្ញុំមិនមែនមេកោយទេគឺគ្រាន់ថាខ្ញុំចេះឲ្យយោបល់ទេណាខ្ញុំជាចាស់ទុំ ចាស់មិនតូនទុំទេណាអូខេ ហ្នឹងហើយឆើពេលខ្លះទៅកន្លែងគេខាងក្រៅក៏អញ្ចឹងដែរបើមិនមែនថាចំកន្លែងគេធ្វើការដែលយើងចង់ទៅហ្មងគឺគេអត់ចង់និយាយហោហ្មង ហ្នឹងហើយមកថាគេអត់ត្រូវបំរើអតិថិជនទេគេធ្វើការតែផ្ទៃក្នុងឯងអញ្ចឹងចូលទៅគឺគេអត់និយាយមកអតិថិជនមកខ្ញុំថាកុំធ្វើអញ្ចឹងអីយើងសួរគាត់មួយម៉ាត់ទៅគាត់មកដល់ហើយនោះអ្នកដែលត្រូវទទួលនឹងអត់ទាន់មកអញ្ចឹងណាខ្ញុំអត់ទេខ្ញុំឃើញខ្ញុំសួរភ្លាមអូនមានការអីបងណាគាត់ឆ្លើយមកអូគាត់អត់ទាន់មកបងអង្គុយចាំតិចអត់ទាន់មកដល់ទេតែប៉ុណ្្នឹងគ្នាអស់ចិត្តមិនអញ្ចឹងទេអូខេចឹងរឿងងាយហ្នឹងណាអូខេតែនេះអត់ទេគាត់ថាគិតតែនិយាយរឿងដើរលេងចុងសប្តាហ៍ប្រមើទិដ្ឋជននេះណាអូខេឥឡូវយើងមើលកន្លែងនេះខ្ញុំមិនបាច់ focus ធ្ងន់ធ្ងរទេយើងមើលទៅកន្លែងនេះនេះគឺរបៀបភាសានេះ The Bank Training Manual for Staff មានន័យថាសិភៅណែនាំ manual មានសិភៅណែនាំបណ្ដោះបណ្ដាលសិភៅណែនាំពីការបណ្ដោះបណ្ដាលបុគ្គលិករបស់ធនាគារ Responding to a complaint usually takes this form អញ្ចឹងពេលយើងឆ្លើយតបទៅនឹងអតិថិជនវិញអតិថិជន complaint អញ្ចឹងយើងគួរតែឆ្លើយតាមលំដាប់លំដោយដូចតទៅទី1 use the subject box to say why you are writing number 2គឺទី1គឺយើងត្រូវប្រើប្រអប់ប្រធានបទផ្ញើទៅហេតុអីបានយើងសរសេរទៅកាន់អ្នកនោះយើងចង់និយាយរឿងអីតមក acknowledge the customer's letter មានន័យថាថ្លែងអំណរគុណទី2គឺថ្លែងអំណរគុណដល់សម្បត្តិអតិថិជន number 3 apologize for the mistake or error យើងត្រូវសុំទោសអតិថិជនអំពីកំហុសឬក៏កំហុសចេតនាឬកំហុសអចេតនាណា mistake មានន័យថាកំហុសចេតនា error មានន័យកំហុសអចេតនា error កំហុសអចេតនាអញ្ចឹងនេះជា structure អ្នកគ្នា follow តាម style ហ្នឹងហ្មង explain how it happened ប្រាប់គេផងមិនបានរឿងហ្នឹងទៅជាអញ្ចឹងចឹងបាទអូសូមអធិស្ឋានបងអើយដោយសារមកពីពួកគាត់ហ្នឹងមិនមែនត្រូវទទួលអតិថិជនគាត់មិនមែនជាអ្នកបម្រើសេវាអតិថិជនទេអញ្ចឹងគាត់អង្គុយនឹងមែនប៉ុន្តែគាត់មិនមែនសេវាអតិថិជនទេគាត់ជាអ្នកសម្របសម្រួលខាងបច្ចេកវិទ្យាគាត់ជាអ្នកសរសេររបាយការណ៍គាត់ជាអ្នកទទួលយកផ្ទេរប្រាក់ទៅពីក្រោមទៅលើជាដើមហើយអតិថិជនអ្នកបម្រើអតិថិជនហ្នឹងគាត់មិនទាន់មកដល់គាត់យឺតម៉ោងថ្ងៃហ្នឹងដល់ពេលគាត់យឺតម៉ោងគាត់ចូលមកបុគ្គលិកផ្សេងអត់និយាយរកបុគ្គលិកផ្សេងមិនមែនការគេផងគេនិយាយរកធ្វើអីតែសូមបងកំភៃអីថ្ងៃក្រោយខ្ញុំនឹងប្រាប់បុគ្គលិកខ្ញុំអីទោះបីមិនមែនការងារយើងក៏ដោយពេលគេយន្តមកត្រូវតែសួរទៅណាហើយបើសិនជាមិនមែនចំកន្លែងយើងធ្វើការយើងប្រាប់គេចាំណាអូខេអញ្ចឹងយើងអាចឆ្លើយតបអញ្ចឹងណា tell them what you doing to correct the situation ហ្នឹង number 5ខ្ញុំនិយាយមិញហ្នឹង explain how you have corrected problem and offer some compensation អញ្ចឹងយើងបញ្យល់ថាយើងនឹងដោះស្រាយកែសម្រួលបែបណាហើយបន្ទាប់មកយើងផ្ដល់សំណងប្រាប់គេថាយើងផ្ដល់សំណងអី30ផោនគេពីនេះចាំក្រុមហ៊ុនចាំធនាគារបង់ឲ្យវិញណាអូខេបន្ទាប់មក make a second apologize បន្ទាប់មក close the mail formally យើងត្រូវបញ្ចប់ការសុំទោសហើយយើងត្រូវបិទសម្បត្តិដោយផ្លូវការនេះតាមរយៈការដែលយើងដាក់លំដាប់1ដល់8អញ្ចឹងយើងមើលសម្បត្តិខាងក្រោមនេះតើមួយណាសមជាលេខប្រមាណឥឡូវខ្ញុំដាក់ឲ្យហើយ number 1 current account payment and 2 thank you for your email and regarding the overcharging on your current account
Number 3, we would like to apologize for the error. And number 4, the problem was due to a computer mistake in recording the date of the salary payment. And number 5, we have now taken steps to correct the software system and to make sure it cannot happen again. The money was now being returned to your account, and we would like to offer you £30 as a compensation for the mistake and the inconvenience you have suffered. Number 7, once again, please accept my apology on behalf of the bank. And number 8, yours sincerely. ចឹងយើងសរសេរសបុតតាមលំដាប់ពី1ដល់8នឹងឯង អូខេគេឲ្យយើងរៀនសេសបុតបែបហ្នឹងមួយផ្ញើដើម្បីឲ្យខ្ញុំមើលអូខេតែមកអីទេមិនបាច់សេក៏បានដែរឥឡូវយើងមើល professional skill customer relationship management read the text below then discuss this question យើងឲ្យអានទៅបទខាងក្រោមនេះបន្ទាប់មកយើងពិភាក្សាទៅលើសំណួរ2នេះសំណួរទី1 Do you think banks are right to think of their customer as the customer for life? What do you think are the changing financial needs of a customer through their life? Make a list in pairs or small groups and then discuss as a class. និយាយទៅរៀន English for bank ឬក៏ for account នេះបើសិនអ្នកទាំងអស់គ្នារៀនក្នុងថ្នាក់ហើយ follow តាម step ទាំងអស់នេះអ្នកទាំងសឹងថាចេះជំនាញ account ចេញពីអង់គ្លេសទៅវិញចេះជំនាញគណនេយ្យចំណេញធនាគារពីអង់គ្លេសទៅវិញក៏មានដែរនេះគេឲ្យយើងគិតមើលថាតើធ្វើការនៅធនាគារអតិថិជនរបស់ធនាគារគឺជាអតិថិជនមួយជីវិតឬទេអូខេតើអ្នកគិតថាការផ្លាស់ប្ដូរតម្រូវការហិរញ្ញវត្ថុរបស់អតិថិជនសម្រាប់ក្នុងជីវិតរបស់គេហ្នឹងគិតមិនដែរអញ្ចឹងសូមធ្វើជា list នៅក្នុងការងារជាគូឬជាក្រុមតូចៗដើម្បីភាសាជាថ្នាក់ទាំងមូលអញ្ចឹងនេះជាសំណួរទេសំណួរឆ្លើយខ្លួនឯងទេអញ្ចឹងអ្នកទាំងអស់មើល reading របស់ខ្ញុំទាំងអស់គ្នា reading នេះល្អណាស់ណាគេនិយាយណាអ្នកទាំងអស់គ្នាអូខេពួកយើងអ្នករៀនធនាគារភាគច្រើនធ្វើការធនាគារដូចជាលីណាធីតាសវណ្ណធ្វើការធនាគារដែរតែហើយនឹងលីតាជាដើមណាឥឡូវយើងមើលស្ដាប់ការអានរបស់ខ្ញុំទាំងអស់គ្នាខ្ញុំបើកបរិយាធំបីអ្នកទាំងអស់គ្នាឃើញណាអូខេបរិយាធំនេះឃើញ A happy customer is a customer for life. That's the main thing I learned from my training. Say Derek Jacobs, a customer relationship manager with one of the biggest Swiss banks. If we make a mistake, we have to put right immediately. Companies who just focus on the profit from one sale or one transaction are missing the point. Today, the game is not about winning new customers, but keeping our existing customers throughout their life. It's about selling them new services to meet their charging needs as their life develops. From their first job to start a family, buying a house, or preparing for their retirement. It costs fortune in marketing and communicating to win new customers. If we lose them, we are throwing away all our investment. What kind of financial strategy is that? It's crazy. This means acknowledge your mistake and respond positively. Try to meet or even exceed the customer's expectation by showing how much you care. A great sales team knows that a complaining customer is actually not just an opportunity to put things right, but it's always a way of demonstrating the company's commitment to them. That's why the best companies turn their complaining customer into fans, but build loyalty for life. The short-term cost is nothing compared
with the long term again. Okay. អ្នកទាំងគ្នាយល់ការអាននេះទេ ឥឡូវខ្ញុំអាចសង្ខេបគេថាចង់និយាយថាបើមានអតិថិជនហើយកុំភ្លេចណាធនាគារត្រូវគិតថាគឺធ្វើម៉េចឲ្យគាត់ខ្លាចជាអតិថិជនមួយជីវិតអូខេអញ្ចឹងធ្វើម៉េចឲ្យខ្លាចជាអតិថិជនមួយជីវិតអ្នកទាំងនេះអាចឆ្លើយបានទេធ្វើម៉េចឲ្យអតិថិជនយើងខ្លាចជាអតិថិជនមួយជីវិតនិស្សិតរៀនធនាគាររៀនមិនដែរលីតា គឺឈើហើយនិយាយខ្ញុំស្កប់សិនចឹងនិយាយថាត្រូវមើលថែអតិថិជននិយាយថាដូចលុយក្នុងកងរបស់គាត់ចឹងបើសិនជាគាត់អត់មានតម្រូវការប្រើប្រាស់អីត្រូវណែនាំឲ្យគាត់ដាក់សំដើម្បីបានការប្រាក់អីចឹងច្រើននិយាយរួមព្យាយាមណែនាំគាត់គ្រប់ផលិតផលដែលផ្ដល់អត្ថប្រយោជន៍ឲ្យគាត់វិញចឹងចា៎ អូខេត្រឹមត្រូវហើយអូខេប៉ុន្តែចំណុចមួយទៀតដែលអ្នកធនាគារខ្ញុំផ្ដល់យោបល់ហើយមិនខ្ញុំមិនគ្រូខាងធនាគារហើយនឹងគណៈនេះត្រូវដឹងចំណុចមួយទៀតត្រូវមើលតម្រូវការនៃវ័យមនុស្សយើងគិតមកវ័យមនុស្សអាយុ18ឆ្នាំគាត់មានតម្រូវការអីបន្ទាប់មក24ទៅ30ឆ្នាំគាត់តម្រូវការអី30ទៅ45គាត់តម្រូវការអី45ទៅ60គាត់តម្រូវការអីអញ្ចឹងធ្វើម៉េចយើងសិក្សាពីតម្រូវការពួកគាត់ឲ្យអស់យើងនឹងមានជំហានធ្វើការជាមួយពួកគាត់រហូតឥឡូវគាត់18ឆ្នាំហើយគាត់មិនអ្នកខ្លះមិនទាន់មានគណនីធនាគារទេមិនទាន់មានទេអញ្ចឹងយើងត្រូវឆក់យកអតិថិជនចូលយើងឲ្យបានគេឆក់មិនទៅយើងមើលតែឪពុកម្ដាយគាត់ជាអតិថិជនរបស់យើងអាចណែនាំបងអើយបើកលុយបើកកង់ឲ្យកូនមួយទៅណាដើម្បីឲ្យគាត់នឹងពេលបងផ្ទេរលុយឲ្យកូនចាយកូនពិបាកឲ្យគាត់ដកតាមនឹងទៅស្រួលណាមួយខែបងដាក់ឲ្យគាត់ប្រមាណដាក់ទៅណាហើយបើកូនបងអត់ចាយបានការប្រាក់ទៅទៀតតែសេវាលីតានិយាយមិញត្រូវណាមិនត្រូវទេគាត់ថាយើងនិយាយពីរួមទូទៅឥឡូវខ្ញុំនិយាយដោយឡែកជាពិសេសណាដោយឡែកអញ្ចឹងតម្រូវការគាត់អញ្ចឹងយើងមិនសង្ឃឹមថាពួកគាត់នៅមួយយើងទេ18ហើយប៉ុន្តែយ៉ាងហោចក៏100អ្នកនៅសល់30អ្នកឬ40អ្នកដែរទៅពេលគាត់អនាគតទៅមុខណាអូខេអញ្ចឹងពេលដែលយើងឪពុកម្ដាយឯកភាពព្រមដាក់កណនីឲ្យគាត់ដែរអញ្ចឹងយើងអាចទៅជួបគាត់វិញបងឯងចង់សំលុយដែរទេម្ដាយឪពុកដាក់ឲ្យនឹងចាយគ្រាន់ទេឬក៏ចាយសល់ឬក៏យ៉ាងម៉េចតែបើចាយមិនអស់អូនឯងដាក់អន្សំទៅដាក់អន្សំបានការប្រាក់ទៀតណាអន្សំការប្រាក់ថាខ្ញុំអត់ចង់អន្សំទេខ្ញុំចង់ទៅធានារ៉ាប់រងនៅឲ្យ10ឆ្នាំប្រមាណបងឯងទៅធានារ៉ាប់រងធ្វើអីធានារ៉ាប់រងគេយកលុយអូនឯងទៅប្រើឲ្យគេឲ្យការប្រាក់បន្តិចមួយហ្នឹងនេះគេឲ្យការប្រាក់ច្រើនហ្មងអូខេហើយបងឯងទៅធានារ៉ាប់រងស្អីធានារ៉ាប់រងទៅងាយយើងដូចដាក់ធានាខ្លួនឯងហ្នឹងហើយដូចយើងហ្នឹងវាអត់ប្រយោជន៍ហ្មងបញ្ហាហ្នឹងកាលណាយើងដាក់លុយទៅតម្រាំយើងដកវិញប្រហែលឆ្នាំទៅតម្រាំបានដកវិញហើយដកគេកាត់ទៀតណាឧទាហរណ៍ជាក់ស្ដែងអ្នកនោះបង់ 3000 សម្រាប់គាត់អស់លទ្ធភាពបង់ដោយសារកូវីដគាត់ដកលុយមកវិញគេឲ្យតែ700ហ្នឹងគេអត់ឲ្យ 3000 មកវិញផងបង់អស់ 3000ហ្នឹងអាហ្នឹងឧទាហរណ៍ជាក់ស្ដែងហ្មងអាហ្នឹងខ្ញុំជួបជាក់ស្ដែងមែនណាឧទាហរណ៍ជាក់ស្ដែងហ្នឹងមែនយើងនិយាយការពិតយ៉ាងមែនណាគាត់បង់ឲ្យ AIA បង់អស់ 3000 ជាងដល់ពេលគាត់អស់លទ្ធភាពបង់គាត់ប្រាប់ទៅគេថាគេគល់ឲ្យវិញតែ700គាត់ថា700ក៏យកទៅចោលទៅព្រោះអាហ្នឹងអត់ដល់កិច្ចព្រមព្រៀងសន្សំ7ឆ្នាំទៀតគាត់ទៅបង់បាន3ឆ្នាំអញ្ចឹងណាអញ្ចឹងគាត់បានវិញតែ700ហ្នឹងតែបើយើងដាក់នៅធនាគារអត់បាត់មករៀលណាទេហើយបានការប្រាក់ច្រើនជាងទៀតអាហ្នឹងយើងថែទាំអតិថិជនមួយហើយមួយទៀតយើងដល់ពេលយើងដឹងហើយ
តែអាយុ8 10អាយុ20 21មានការងារធ្វើយើងទៅសួរគាត់អូបងអូនមានការងារធ្វើនៅអីចឹងណាអាហ្នឹងតាមយ៉ាងរហូតដល់គាត់អាយុ24ដល់តាមសួរគាត់រៀបការហើយស្អីគាត់មានត្រូវទិញផ្ទះទិញប្រាប់គាត់ទៀតអូកុំទៅរកធនាគារផ្សេងយើងគ្នាយើងណាបងកន្លែងយើងមកណាអត់អីទេបើទិញផ្ទះទៅតាក់ទងគ្នាយើងមាន account មានប្រវត្តិស្រាប់ហ្មងដល់បងនៅធនាគារយើងធូរជាងធនាគារផ្សេងធនាគារផ្សេងថ្មីគេកន្លែងសិក្សាឲ្យមកខាងយើងអត់មានសិក្សាច្រើនទេព្រោះយើងមានប្រវត្តិ account នៅនឹងស្រាប់អីឃើញអាហ្នឹងតាមមកជីវិតហ្នឹងតាមគាត់រហូតហ្មងដល់ពេលគាត់អាយុអាហ្នឹងគាត់អាច24ហ្នឹងអាចអាយុជាដែលអត់គាត់ទិញផ្ទះ24 25ឬក៏ទិញឡានជិះណាអូខេនេះជាឱកាសយើងឆក់ចាប់គាត់ឲ្យជាប់ណាចាប់ឲ្យគាត់ហ្នឹងខ្ញុំជាប់បំណុលចាស់អត់អីបំណុលចាស់ក៏ដែរបំណុលថ្មីទៅថ្មីកុំឲ្យទៅលើសពីលទ្ធភាពយើងសងទៅធនាគារនៅតែឲ្យរហូតចឹងឃើញយើងរសារតែជនចាស់ហើយបងប្អូនឯងទៅធនាគារក្រៅគេ check ទៅឃើញបងប្អូនឯងជាពាក់ធនាគារដើមដដែលនឹងគេមិនឲ្យបើបងប្អូនឯងយកធនាគារដើមគេអាចពិចារណាឲ្យហ្នឹងគេអញ្ចឹងយើងតាមរហូតទៅដល់ចុងក្រោយគឺគាត់អាយុ60ថាគាត់អាយុ45អីទៅសួរគាត់វិញអាយុ30ជាងអីសួរគាត់មានកូនទៅរៀននៅសំលុយឲ្យកូនទេសំលុយកូនសំនៅធនាគារក៏មិនទៅធានារ៉ាប់រងអត់ប្រយោជន៍ទេដោយយកករណីឧទាហរណ៍លើហ្នឹងអានោះឧទាហរណ៍ដែលនិយាយពីធានារ៉ាប់រងខាងលើដូចខ្ញុំនិយាយមិញហ្នឹងការពិតណាមិនមែនខ្ញុំនិយាយតែចេះតែថាណាគឺការពិតបងប្អូនខ្ញុំបងអស់ 3000 ជាងយកវិញគេឲ្យតែ700ណាគាត់អស់លទ្ធភាពបងអាសាកូវីដគាត់បាត់បង់ការងារគេកន្លែងការងារគេប្រឈប់គាត់ហ្មងណាគាត់អត់មានលទ្ធភាពហ្មងឥឡូវគាត់រកការងារថ្មីធ្វើមិនដល់បានគាត់អាយុច្រើនទៅទៀតអញ្ចឹងគាត់អស់សង្ឃឹមគាត់ក៏ដកលុយមកវិញឲ្យគ្នាតែ700គិតមើលពីមុនថាំងត្រូវការពេលណាដកវិញបានទាំងអស់តែពេលចុងក្រោយគេថាមិនមែនទេតោះតែចាប់កុងត្រាចាប់គ្រប់10ឆ្នាំបានគេឲ្យវិញទាំងអស់អញ្ចឹងក្រុមហ៊ុនស៊ីអស់ 2700 ទៅទេអញ្ចឹងទៅអញ្ចឹងណាក្រុមហ៊ុនធានារ៉ាប់រងមួយស៊ីទៅទេអញ្ចឹងទៅអូខេហ្នឹងជារឿងមួយដែលស្ដាយចំនួនគាត់អូខេហើយបើម្នាក់នោះបងអស់ 1600 គេឲ្យវិញតែប្រហែល300ហ្នឹងគេរងឲ្យវិញ300ក៏សុខចិត្តពោះអត់លទ្ធភាពហ្នឹងអត់លទ្ធភាពបងឲ្យទុកបើមិនយកខ្លះមកវិញក៏អត់ទៅទេហ្មងហ្នឹងអញ្ចឹងសុខចិត្តយកអញ្ចឹងបើយើងក្នុងនាមជាធនាគារយើងប្រាប់គាត់ថាកុំធ្វើមួយធានារ៉ាប់រងហ្នឹងធានារ៉ាប់រងនេះគឺបោកប្រាស់ច្រើនជាងជួយយើងហើយបោកហ្នឹងគឺនាំគ្នាបោកបងបញ្យលឲ្យអ្នកលក់ឲ្យ insurance broker ហ្នឹងដើរលក់ដើរបោកប្រាស់អាគ្នាឯងមិត្តភ័ក្តិចិត្តស្និទ្ធនឹងឯងយកទៅបងដើម្បីគាត់បានកម្រៃពីលើហ្នឹងចុងក្រោយមានបញ្ហាបើមានលុយបង់រហូតមកអីទេតែអត់លុយបង់ទាត្រូវការមកវិញវេទនាហើយបើសន្សំនៅធនាគារអត់ទេមានលុយដាក់កើនទៅអត់ដាក់នៅត្រឹមហ្នឹងទៅហើយដកវិញថ្ងៃណាក៏បាននឹងជាសេវាថែទាំអតិថិជននឹងដែលខ្ញុំធ្លាប់រៀនពីវគ្គបណ្ដុះបណ្ដាលរបស់ខ្ញុំមកហើយខ្ញុំបរៀនអង់គ្លេសទៅឃើញថានេះគេនិយាយក៏ស្តៀងនឹងដែលនិយាយនៅនេះណាអញ្ចឹងយើងមើលដើម្បីឲ្យអតិថិជននឹងនៅជាមួយយើងមួយជីវិតយើងត្រូវតាមគាត់រហូតតាមគិតទៅដល់តម្រូវការរបស់គាត់យើងដឹងទស្សនៈហ្នឹងដែលណាគេអ្នកបង្កើតទេគឺលោក Steve Jobs ដែលជាស្ថាបនិករបស់ iPhone Apple ណាគាត់បាននិយាយអញ្ចឹងគាត់ថា marketing គឺជាការស្វែងរកតម្រូវការអតិថិជនមុនពួកគាត់ត្រូវការអញ្ចឹងគេថា marketing គឺជាការនាំទំនិញពីដៃពីរោងចក្រទៅដល់ដៃអតិថិជនទាំងសេវាកម្មទាំងទំនិញ Steve Jobs ថា no មិនមែនអញ្ចឹងទេ marketing គឺនិយាយអញ្ចឹងគឺមិនហៅ marketing ហៅទីផ្សារហៅផ្សារលក់ដូរទៅវិញទេតែបើនិយាយពី marketing ពិតប្រាកដគឺជាការស្វែងរកតម្រូវការអតិថិជនមុនពួកគាត់ត្រូវការមានន័យថាដល់ទៅពេលថ្ងៃសម័យនោះឬក៏អាយុវ័យនោះគាត់នឹងតម្រូវការបែបហ្នឹងមែនអញ្ចឹងយើងគិតទុកជាមុនទៅហើយថាក្នុងប្រហែលឆ្នាំទៅមុខអតិថិជននឹងត្រូវការអ្វីប្រហែលឆ្នាំមុខអតិថិជនត្រូវការអ្វីគិតឲ្យហើយពេលដែលដល់ពេលនោះយើងអនុវត្តយកហ្មងអញ្ចឹងឃើញ iPhone ជោគជ័យក្រុមហ៊ុន iPhone ជោគជ័យក្រុមហ៊ុន iPhone ជាក្រុមហ៊ុនទី1លើពិភពលោកដែលផ្ដល់សេវា smartphone ស្របតាមអតិថិជនចង់បានត្រូវការមុននឹងអតិថិជននឹកឃើញទៅទៀតអតិថិជនមិនទាន់នឹកឃើញថាប្រើអី Facebook អីសារអីនៅលើទូរស័ព្ទទេស្រាប់តែគាត់ធ្វើឲ្យបានមុនអតិថិជនគិតដល់
để chôn cho màទូរស័ព្ទនេះមាន Facebook វិញទូរស័ព្ទនេះមានស្អីស្អីអញ្ចឹងទៅខ្សប់បែបយ៉ាងហ្មងទេ iPhone ជាអ្នកធ្វើដំបូងក្រុមហ៊ុនផ្សេងៗគ្រាន់តែរត់តាមក្រោយតែប៉ុណ្ណោះអញ្ចឹងអ្នកធ្វើដំបូងច្រើនតែជោគជ័យខ្លាំងហើយអតិថិជនគ្រប់គ្រងរហូតណាចំណុចមួយដែលអតិថិជនមិនអាចប្រើ iPhone គឺដោយសារគាត់អត់មានលុយទិញតែប៉ុណ្ណឹងដូចខ្ញុំអីខ្ញុំមិនដែលបានទិញ iPhone ថ្មីទេខ្ញុំប្រើ iPhone តនសម័យគេទេតាឥឡូវគេដល់13ខ្ញុំប្រើដល់11ទេតាប៉ុន្តែទិញអាមកទឹកទេណាហើយពួកយើងប្រើតនសម័យទេទូរស័ព្ទ មិនទៅតនសម័យមែន ខ្ញុំដល់11គេដល់13ខ្ញុំដល់11ខ្ញុំប្រើក្រោយគេ2សេរីរហូតហើយក៏ប្រើOppo ដែរបាទតាមអត់តាន់ទេ ហើយមូលហេតុអីបាទយើងតាមមិនទាន់ដឹងអត់ មកពីហេរញ្ញវត្ថុយើងអត់តាន់មានកម្រិត ត្រឹមត្រូវណាហេរញ្ញវត្ថុបើងាយមានកម្រិតទេដូចខ្ញុំអញ្ចឹងដែរខ្ញុំមិនហ៊ានប្រើអាថ្មីដោយសារវាហេរញ្ញវត្ថុមានកម្រិតប្រើបាន11ហ្នឹងពេកក្រៃហ្នឹងណាផ្នែក3ដែរតាមានអីផ្នែក3ដូចគេដែរហ្នឹងក៏គេផ្នែក3ធំយើងផ្នែក3តូចណាអូខេដាក់ស្រោមថែមទៅមើលដូចក៏មានដែរអូខេតទៀតអ្នកនរគ្នាឥឡូវយើងចប់ហើយណា checklist មានន័យថាតើអ្នកនរគ្នារៀនមេរៀនហ្នឹងចេះនៅបើឆ្លើយទាំងអស់នេះបានចេះទាំងអស់គឺចេះហើយបើមិនចេះរៀនអនឡាញស្រួលត្រឡប់ទៅមើលឡើងវិញឃើញខ្ញុំបញ្យល់វិញខ្លះពីខាងដើមមកណាឥឡូវយើងមើល keyword យើងបានរៀនហើយណាអ្នកនរគ្នារត់ចោលច្រើនហើយអ្នកក្នុង YouTube ក៏ចេញអស់ដែរហើយសល់តែ3នាក់ទេ YouTube ហើយពួកយើងនៅនេះសល់តែ11នាក់ទេអញ្ចឹងអ្នកនរគ្នាមើលពាក្យដែលប្រើនៅក្នុងដែលយើងរៀនណាមានដូចជា cash machine ម៉ាស៊ីនប្រើសាច់ប្រាក់ដកឬដាក់ compensation ការសងជំងឺចិត្តឬសងជាប្រាក់ complain ការប្តឹង current account គណនីចរន្ត debt បំណុល deposit account គណនីបញ្ញើ direct debit ការកាត់ប្រាក់ដោយផ្ទាល់ inconvenient ដែលមិនមានលក្ខណៈស្និទ្ធស្នាលដែលមិនមានលក្ខណៈងាយស្រួល loyalty ដែលមានភាពស្មោះត្រង់ mortgage សេវារំលោះ overdraft សេវាចាយប្រាក់លើសកំណត់នេះបកប្រែក្រៅផ្លូវការណាអូសួរលីណាថានឹងហៅ overdraft ដែរអូខេ standing orders គឺការបង់ប្រាក់ថេរ transaction មានន័យថាប្រតិបត្តិការ adjective secure សុវត្ថិភាព verb acknowledge ថ្លែងអំណរគុណឬក៏ទទួលស្គាល់ apologizeប្រើមួយ for មានន័យសុំទោសស្មើនឹង sorry charge គិតប្រាក់ឬគិតថ្លៃ earn រកលុយ respond ឆ្លើយតប save សន្សំ transfer ផ្ទេរ withdraw ដកប្រាក់អញ្ចឹងសម្រាប់សប្តាហ៍នេះមេរៀនទី2ចប់ត្រឹមនេះហើយការជួបគ្នានៅព្រឹកនេះក៏ចប់ត្រឹមនេះដែរសូមអរគុណបងប្អូនដែលបានចូលរៀនទាំងក្នុងប្រព័ន្ធទាំងក្នុង YouTube អរគុណបងប្អូនដែលបានរំលឹកពេលដែលខ្ញុំភ្លេចគិតថាអាច share តាម YouTube ឲ្យអ្នកទាំងអស់គ្នាមើលបានហើយក៏សូមអភ័យទោសចំពោះភាពរអាក់រអួលរបស់ប្រព័ន្ធដែលធ្វើយើងស្ដាប់មិនឮមើលមិនឃើញខ្លះប៉ុន្តែយ៉ាងណាក៏បានដោះស្រាយដោយបានឲ្យបងប្អូនមើលតាម YouTube ហើយអ្នកខ្លះពិតមែននិយាយមិនឮដូចលីណានិយាយមិនឮក៏ពិតមែនប៉ុន្តែស្ដាប់ឮនឹងមើលឃើញអញ្ចឹងអត់អីទេសូមបញ្ជាក់ណាអ្នកទាំងនេះបើស្ដាប់ឮមើលឃើញប៉ុន្តែនិយាយមិនឮអ្នកទាំងនេះអាចឆាតបានគាត់ថាឆាតវាមិនលឿនដូចយើងនិយាយអញ្ចឹងណាអូខេអញ្ចឹងអរគុណច្រើនអ្នកទាំងគ្នាហើយសូមអរគុណអរគុណជំរាបទាំងអ្នកនៅក្នុង YouTube ទាំងនៅក្នុងប្រព័ន្ធណាសូមជូនពរអ្នកទាំងអស់គ្នាអរបាយណាគ្រូសប្បាយ